វាលោតវិញឡើយបាទមានកម្លាំងចិត្តនិយាយបើមានស្អីទៀតនឹងរត់ក៏មានកម្លាំងចិត្តនិយាយយើងបាទគោរពជំរាបសួរប្រិយមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់បាទព្រមទាំងលោកពូលោកអ៊ំលោកតាលោកយាយបងប្រុសបងស្រីជាពិសេសខាងបងដែលជាមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ស្ថាប័នអង្គភាពក្រសួងទាំងអស់ផងដែរដែលកំពុងតាមដាននៅការ live របស់ K01 បាទដែលស្ថិតនៅបាទផ្ទះបាទលោកតាវីតាមីន C បាទដែលហៅថាលោកម៉ៅសាមឿនបាទម៉ៅសាមឿនដែលគាត់ធ្វើការបាទលាចាកលោកនេះបាទវេលាម៉ោង12ជាងបាទម៉ោង12ជាងបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំសូមសនំពរដល់ប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទពីម្សិលមិញគឺផ្ទុះព័ត៌មានរយៈពេលខ្ទង់ប្រហែលជាម៉ោង9ម៉ោង10គឺមានបងប្អូនទាំងអស់គ្នាបាទយកទៅត្រូលមួយចំនួនពេកមួយចំនួនក៏យកទៅត្រូលបាទទាក់ទងនឹងការស្លាប់របស់លោកតាវីតាមីន C ដែលគាត់នៅមានដង្ហើមរស់តែការត្រូលរបស់បងប្អូនមួយចំនួនបាទបែរជាចូលរួមរំលែកទុកគាត់បាត់ហើយគាត់នៅមានដង្ហើមដបប៉ុន្តែក្នុងរយៈពេលម៉ោង9ម៉ោង10បងប្អូនថាចូលរួមរំលែកទុកជាមួយនឹងលោកតាវីតាមីន C ប៉ុន្តែដោយឡែកប្រិមិត្តគឺព័ត៌មានលម្អិតព័ត៌មានច្បាស់ការគឺគាត់បានស្លាប់ផុតនៅម៉ោង12ជាងបន្តិចនេះទេប្រិមិត្តទាំងអស់គ្នាម៉ោង12ជាងបន្តិចនេះទេហើយរូបប៉ុនក៏បានសាងឡើងបាទចេញជារូបរាងផងដែរតាមពីយប់មិញប្រិមិត្តទាំងអស់គ្នាហើយយើងពិតជាអណោយអធមមួយចំនួនផងដែរទាក់ទងនឹងភ្ញៀវកិត្តិយសសម្រាប់ការមកចូលរួមកម្មវិធីបុណ្យលោកតាបុណ្យសពលោកតាវីតាមីន C នេះគឺយើងអត់ទាន់មានឃើញវិរៈសិល្បករសិល្បករនីណាបានមកចូលរួមដែរទេប៉ុន្តែដោយឡែកយុគមិញព័ត៌មានត្រួសត្រាយយើងឃើញមានមួយចំនួនមានបងអឹមជីវ៉ាជាពិសេសលោកពូកុយលោកពូក្រឹមបាទដែលជាអ្នករួមអាជីពអ្នកដែលកំប្លែងជាមួយគាត់តែម្ដងប្រិយមិត្តទាំងអស់គ្នាជួយ share វីដេអូនេះទាំងអស់គ្នាចូលរួមរំលែកទុកនេះទាំងអស់គ្នាដើម្បីបន្តិចទៀត K01 នឹងនាំប្រិយមិត្តទាំងអស់គ្នាទៅមើលសាកសពបាទលោកតាវីតាមីន C ដែលស្ថិតនៅដែលដង្កល់នៅខាងក្នុងហើយបន្តិចទៀតនេះគឺលោកតាវីតាមីន C ត្រូវបានបាទឡើងផ្ទះថ្មីហើយក្នុងរយៈពេលប្រហែលខ្ទង់ម៉ោង8ជាងនេះបន្តិចផងដែរបាទប្រិមិត្តឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទបានមកចូលរួមហើយនឹងទស្សនានៅទីនេះបាទតាមរយៈpage K01 នេះប្រិមិត្តទាំងអស់គ្នាបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាផងដែរបាទហើយបងប្អូនទាំងអស់គ្នាបាទក៏អាចចូលរួមបាននៅផ្ទះលេខបាទគឺផ្លូវ188ផ្លូវ598ប្រិមិត្តទាំងអស់គ្នាបាទ598នៅទីនេះចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាព្រោះអីបាទយើងសង្កេតឃើញថាគឺអាណាអធមមែនតែនប្រិមិត្តទាំងអស់គ្នាបាទគឺនៅរោងប៉ុនយើងមិនទាន់ឃើញមានភ្ញៀវណាបាទមកចូលរួមឲ្យច្រើនកកទេប្រិមិត្តទាំងអស់គ្នាបាទហើយតិចទៀតនេះមានកូនមានចៅទួតអីហ្នឹងបាទនឹងត្រៀមធ្វើបាទពិធីបាទដង្កល់លើកសពរបស់លោកតាវីតាមីន C បាទចូលទៅក្នុងផ្ទះថ្មីរបស់គាត់ប្រិមិត្តទាំងអស់គ្នាបាទហើយមុននឹងជំរាបសួរក៏សូមដល់បងប្អូនទាំងអស់គ្នាបាទទាំងសម្លេងទាំងរូបភាពបាទច្បាស់ឬក៏មិនច្បាស់ប្រិមិត្តទាំងអស់គ្នាបាទហ្នឹងហើយបងប្អូនទាំងអស់គ្នានៅផ្ទះលេខ188ផ្លូវ598ផងដែរប្រិមិត្តបាទគឺនៅទល់មុខ File Cafe នេះបាទស្ថានភាពនៅទីនេះយើងសង្កេតឃើញថាបាទមានលោកតាមានលោកយាយបាទនេះគឺជាភរិយារបស់គាត់ផងដែរបាទយើងមុននឹងនេះទៅជួបជាមួយនឹងភរិយាបាទប្រិមិត្តទាំងអស់គ្នាប្រហែលជាអត់ទាន់ស្គាល់បាទភរិយាលោកតាវីតាមីន C ទេបាទដូច្នេះK01នាំប្រិមិត្តទាំងអស់គ្នាទៅជួបជាមួយនឹងលោកអ៊ំដែលជាភរិយារបស់លោកតាវីតាមីន C បាទដែលគាត់ស្ថិតនៅខាងក្រោយខ្ញុំនេះផងដែរបាទដូច្នេះសូមប្រិមិត្តទាំងអស់គ្នាជួយ share និងចូលរួមរំលែកទុកបាទឲ្យបានច្រើនទាក់ទងនឹងការស្លាប់បាត់បង់វីរៈសិល្បករដ៏ល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងគឺជាតារាកំប្លែងបាទមួយដួងដែលបងប្អូនបាទមិនថាប៉ុណ្ណាក្មេងប៉ុណ្ណាទេគឺស្គាល់ស្ទើរតែគ្រប់គ្នាផងដែរបាទដូច្នេះយើងចូលរួមរំលែកទុកឲ្យជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទទៅជួបជាមួយនឹងលោកយាយតែម្ដងបាទជំរាបសួរលោកអ៊ំបាទឆក់ខ្ញុំរកកៅអីមួយសិនចាំ
ប្រិមិត្តឪពុកម៉ែបងប្អូនអ្នកគ្នាបាទលោកអ៊ំគឺជាភរិយារបស់លោកតាវីតាមីន C ដែលគាត់បានស្លាប់កាលវេលាយប់មិញនេះខ្ទង់ប្រហែលម៉ោង12ជាងអញ្ចឹងប្រិមិត្តអង្គគ្នាអាចស្ដាប់ការរៀបរាប់របស់លោកយាយបន្តិចពីព្រោះគាត់បានរៀបការជាមួយលោកតាតាំងពីឆ្នាំណាអីហ្នឹងប្រិមិត្តទាំងអស់គ្នាបាទអាចចូលរួមស្ដាប់ជាមួយនឹង K01 បានបាទជំរាបសួរលោកយាយលាវស៊ីថាមានអាយុប្រហែលសប្តាហ៍លោកយាយ71លោកយាយណាចាសប្តាហ៍លោកយាយអាចរៀបរាប់បានទេការតំណាក់តំណងបាទតាមពីចាប់ដៃគ្នាជាមួយលោកតាវីតាមីន C ដែលជាស្វាមីរបស់លោកយាយនឹងតាំងពីឆ្នាំណាមកដល់លោកយាយខ្ញុំចាប់ដៃគ្នាតាំងពី72មក1972កាលនោះគាត់លេងល្ខោននៅណាចានៅបាត់ដំបងឬក៏នៅណានៅពេញចាហើយកាលហ្នឹងលោកយាយជានិស្សិតសិស្សសាលាឬក៏លោកយាយជាអ្នកធ្វើការងារមិនមែនទេខ្ញុំមេម៉ាយការជំនាន់ហ្នឹងលោកយាយគឺមេម៉ាយចាលោកយាយសំទោមេម៉ាយហ្នឹងគឺមានបន្ទុកកូនប្រហែលអ្នកការលោកយាយមេម៉ាយអត់មានបាទអញ្ចឹងលោកយាយចាប់ដៃជាមួយលោកតាវីតាមីន C តាំងពី72មកបាទរហូតមកដល់ពេលនេះគឺមានចំណងដៃអាពាហ៍ពិពាហ៍ហ្នឹងមានកូនប្រហែលអ្នកលោកយាយកូន4អ្នកក្នុងចាស្រីប្រហែលប្រុសប្រហែលស្រី3ប្រុស1ស្រីពេញប៉ោងមានសេតុនហើយមួយទៀតសិលាក់លក្ខណៈហើយមួយទៀតប្រុសមឿនច័ន្ទភក្ត្រាចាបាទយាយអាចរៀបរាប់បានទេតើតើនឹងការរៀបការជាមួយនឹងលោកតាវីតាមីន C ដែលជាតារាល្ខោនតារាកំ pl ែងតារាសម្ដែងនេះដែលធ្វើឲ្យលោកយាយលំបាកដែលធ្វើឲ្យលោកយាយមានអារម្មណ៍ថាហេងហាងអីធ្វើបាបលោកយាយមួយអត់ទេសោះគាត់ជាមនុស្សយ៉ាងម៉េចដែរមនុស្សល្អណាស់ហូមបានទេល្អណាស់មានកូនមានចៅចាប់ដៃរស់ស៊ីគ្នាល្អណាស់គាត់ដែរគាត់ទៅណាចៅលោកយាយអីមកទឹកពីទឹកមួយខែពីរខែអត់ទេកាលនោះមានទៅមែនទៅរស់ស៊ីគាត់លីតកោនៅប៉ែគាត់លីតកោគាត់ទៅលីតកកអូគាត់មិនមែនទៅនេះគាត់គាត់លំបាកដល់ថ្នាក់គាត់ទៅធ្វើការកម្មករលីតកកទៀតចាគាត់លីតកកនៅប៉ែចាំកូននេះទាំងអស់នេះតែលោកយាយនៅភ្នំពេញខ្ញុំនៅជាមួយកូនលោកយាយនៅជាមួយកូនខ្ញុំនៅភ្នំពេញផ្ទះទូចមួយផ្ទះមុនដំបងផ្ទះទូចមួយខ្ញុំលក់បបរលក់រ៉ូស៊ីលក់បបរលក់កាជៀវឆាថ្ងៃឡើងសាច់គោអាំងលក់ខុបខ្ញុំលក់ខុបមុខខ្ញុំលក់ខុបអញ្ចឹងតម្រាំមកលោកតាបានមានកេរ្តិ៍ឈ្មោះមានល្បីដល់សប្តាហ៍ថ្ងៃនេះលោកតាបានហែកឆ្លងតាំងពីកម្មករលីតកកតាំងពីមានអីទេលោកយាយគាត់ធ្វើបាទមានកម្មករលីតកកក៏ប្រឹងប្រែងលីតកកដើម្បីមកចិញ្ចឹមកូនរយៈពេលប្រហែលឆ្នាំដែរគាត់លីតកកគាត់6 7ខែចាគាត់រោងអាណត់គាត់ណាគាត់លីស្មានេះពោកគាត់ឈប់បាទអូដាច់ស្មាចាភាសាគាត់លីតកកនោះឡើងដាច់ស្មាតែម្ដងនិយាយដាច់ស្មាហើយឆ្នាំណាដែលគាត់មានល្បីឈ្មោះបោះសម្លេងនៅក្នុងទូក្នុងឲ្យលោកយាយអាចចាំបានទេលោកយាយ កូនណាតាល្បីឈ្មោះពីឆ្នាំណាយូរដែរលខោនក៏រៀបរាប់យូរដែរលខោន
បាយបានកំ pl ែងមួយពូកុយមួយអីនេះ អូកៅជាងគាត់កំ pl ែងគាត់ចូលកៅជាងហ្មងកៅជាងបាទកៅតែបើគាត់លេងហ្មងយូរហើយបងបាទយូរយូរគាត់ធ្លាប់ប្រាប់ដែរអត់ចាំអត់ចាំនិយាយគាត់ដែរវាយលោកយាយដែររករឿងលោកយាយដែរអីទៅលោកយាយអត់ទេអត់លោកយាយនោះអត់ទេវិសាចិត្តគាត់មែនតើប្តីខ្ញុំល្អណាស់អត់បានទេមកពីកំ pl ែងមកអីចឹងទៅមករកប្រពន្ធមករកកូនចាបានលុយបានកាក់មកសុំឲ្យប្រពន្ធកូនអត់ប្រពន្ធកូនមិន4 5នាក់មិនដែរយកទៅណាទេដែរយកលុយទៅណាអស់ខ្ញុំស្ដាយគាត់ណាគាត់ស្លាប់នេះខ្ញុំស្ដាយមហាស្ដាយគាត់ដីដល់ល្អដីដែលមើលការគាត់ត្រូវប្រពន្ធមើលត្រូវកូនទាំងអស់តែដែរម្ដងការមានឆ្នាំគាត់ណាតាឈឺពីឆ្នាំណាតាឈឺធ្ងន់ណាពីឆ្នាំណាជំងឺចង់និយាយថាគាត់ជំងឺជ្រនុកបងហើយតាំងពីឆ្នាំ2007មកតាំងពីឆ្នាំ2007បាទគាត់ឈឺជ្រនុកបាទពេលអញ្ចឹងគាត់ធ្លាក់ខ្លួនតាំងពីពេលហ្នឹងមកអត់សូវមានពេលបានទៅសម្ដែងទៅអីអញ្ចឹងណានិយាយរួមការឆ្នាំ2007គាត់ឈឺម្សាដល់ពេលឆ្នាំ2017គាត់ឈឺម្សាទៀតឈឺធ្ងន់ដោយសារមេរោគថ្លើមវាយបហាអញ្ចឹងណាបាទអញ្ចឹងគាត់ឈឺធ្ងន់ខ្លាំងមែនតើបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាដោយសារអ៊ំស្រីក៏មានភាពក្តុកក្តួលខ្លាំងពេកដូច្នេះAK01សូមសភាគាត់តែប៉ុណ្ណឹងប្រិមិត្តទាំងអស់គ្នាយើងទៅមើលស្ថានភាពនៅខាងក្នុងបាទជាមួយនឹងK01បន្តិចបាទស្ថានភាពនៅខាងក្នុងគឺយើងបាទកំប៉ុងនេះឲ្យបងពេញប៉ោងកំប៉ុងតែមាននេះផងដែរប្រិមិត្តតោះយើងចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាគឺនៅខាងក្នុងទៅជុំបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទនេះគឺការសោកស្ដាយបាទសពគឺបានអង្កល់នៅក្នុងផ្ទះរបស់គាត់បាទសពត្រូវបានអង្កល់នៅក្នុងផ្ទះរបស់គាត់ផងដែរប្រិមិត្តទាំងអស់គ្នាបាទចូលរួមរំលែកទុកទាំងអស់គ្នាបាទហើយការចូលរួមរំលែកទុករបស់បងប្អូននេះគឺជាដែលសំបីតែK01ដែលជាអ្នកអត្ថាធិប្បាយហ្នឹងស្ទើរតែមិនគួរឲ្យជឿដែរប្រិមិត្តទាំងអស់គ្នាមិនគួរឲ្យជឿទេថាការបាត់បង់បាទវិរៈសិល្បករដ៏ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជារបស់យើងនេះបាទហើយយើងសង្កេតឃើញថាបាទមានបងមានប្អូនមានកូនមានចៅដែលកំពុងតែមកចូលរួមនៅទីនេះបាទកំពុងតែសោកសង្រេងបាទអាឡោះអាឡៃបាទស្ដាយសំណោះជាមួយនឹងលោកអ៊ំវីតាមីន C ផងដែរប្រិមិត្តអស់គ្នាហើយបន្តិចទៀតនេះបាទសពលោកអ៊ំវីតាមីន C ត្រូវបានដង្កល់បាទក្នុងពេលបន្តិចទៀតនេះប្រិមិត្តអស់គ្នាហើយបងប្រុសគឺជាតារាសិល្បករមួយរូបផងដែរបាទបងជំរាបសួរបងអាចប្រាប់ឈ្មោះពិតបងបាទខ្ញុំនាយតឹងបងនាយតឹងបាទបងឈ្មោះពិតបងសួងហ៊ុនបាទបងកន្លងមកបងធ្លាប់លេងកំ pl ែងជាមួយនឹងលោកអ៊ំវីតាមីន C អូច្រើនណាស់បងអើយច្រើនណាស់អនុស្សាវរីយ៍មួយគាត់នឹងគឺច្រើនរួមអស់ទេមិនថានៅតាមទូមិនតាទៅតាមខេត្តទេអ្វីដែលមិនអាចបំភ្លេចបានគឺពាក្យព្រានបដៅរបស់គាត់តែតែងតែបដៅយើងឲ្យល្អជាពិសេសគឺពេលសម្ដែងនឹងតែម្ដងគាត់តែងតែព្រានបដៅយើងឲ្យយើងនឹងសម្ដែងធ្វើម៉េចឲ្យល្អឲ្យបងប្អូនគឺមិនកុំឲ្យប៉ះពៀដល់បងប្អូនយើងអញ្ចឹងណាបងទោះបីជាមានពេលខ្លះក៏ខឹងគាត់មានពេលខ្លះក៏សប្បាយចិត្តជាមួយគាត់មានពេលខ្លះគាត់នឹងក៏ផ្អែមជាមួយយើងមានពេលខ្លះនឹងគាត់ក៏រៀងគំរុំគំរើយដាក់យើងប៉ុន្តែ
អ្វីដែលយើងមិនអាចភ្លេចបានណាបងគឺយើងទៅតាមខេត្តដែលយើងតែខ្ញុំតែនៅគេងបន្ទប់ជាប់ជាមួយគាត់ក្រែតែមួយគាត់នឹងទៅតាមខេត្តចឹងនេះហើយជាអ្វីដែលខ្ញុំមិនអាចបំភ្លេចបានហើយម្សិលមិញនេះគ្រាន់តែឮដំណឹងថាមន្ទីរពេទ្យគេឲ្យបញ្ជូនមកផ្ទះហ្នឹងគឺត្រូវចោលកម្មវិធីគេមួយហើយក៏សូមអភ័យទោសដល់បងម្ចាស់កម្មវិធីផងដែលมันបាននៅចប់ចុងចប់ដើមចឹងណាបងបាទការបាត់បង់វរៈសិល្បករដូចជាលោកអ៊ំវីតាមីន C នេះក្នុងអារម្មណ៍របស់បងជាអ្នកសិល្បៈមួយរូបបងមានអារម្មណ៍មិនដែរអូយបងបើសិនជាអាចថាកាត់អាយុខ្ញុំ10ឆ្នាំបញ្ចូលគាត់បានខ្ញុំសុខចិត្តកាត់អាយុខ្ញុំបញ្ចូលគាត់ខ្ញុំមានការសោកស្ដាយណាបងបាទគឺពិតបិទឲ្យគាត់មិនមែនជាឪពុកខ្ញុំបង្កើតតែឪពុកមួយថ្ងៃគឺឪពុកមួយជីវិតបាទចឹងខ្ញុំមានការសោកស្ដាយណាបងប៉ុន្តែមិនដឹងជាធ្វើយ៉ាងម៉េចទេបងអើយសូមទោសណាបងបាទនិយាយបងបាទអូខេអរគុណច្រើនបងតឹងបាទអរគុណច្រើនបាទប្រិមិត្តពុកម៉ែបងប្អូននេះគឺជាការរួបរៀបរបស់បងតឹងដែលគាត់ជាតារាកំ pl មួយរូបដ៏ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាផងដែរបាទម្នាក់មានតែការសោកសង្រេងបាទស្ដាយស្នោះអាឡោះអាឡៃជាមួយនឹងការបាត់បង់បាទវិរៈសិល្បករដ៏ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជារបស់យើងនេះបាទហើយ K01 នឹងធ្វើការឡាយជូនឲ្យបងប្អូនអរគ្នាបានមើលហើយបងប្អូនសូមជួយ share វីដេអូនេះដើម្បីចែករំលែកទៅដល់បងប្អូនប្រជាពលរដ្ឋដទៃផ្សេងទៀតបាទដែលគាត់មិនបានដឹងមិនបានឮបាទសូម share វីដេអូនេះម្នាក់មួយដើម្បីឲ្យគាត់បានដឹងបានឮថាគាត់បានមកចូលរួមរំលែកទុក្ខជាមួយនឹងគ្រួសារនៃសពនេះផងដែរបាទការបាត់បង់នេះយើងសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទនឹងចូលរួមរំលែកទុក្ខជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទតិចទៀតបាទបន្តិចទៀតនេះគឺដល់វគ្គដែលគេហៅថាវគ្គដែលបងប្អូនទាំងអស់គ្នារន្ធត់ចិត្តជាមួយនឹងគ្រួសារនៃសពហើយគឺវគ្គដែលលើកសាកសពបាទចូលទៅក្នុងមឈូសដើម្បីបាទគេហៅថាចូលទៅផ្ទះថ្មីរបស់គាត់នេះផងដែរបាទតិចទៀតយើងជួបជាមួយនឹងបងពេញប៉ោងផ្ទាល់តែម្ដងគណៈពេលនេះបងពេញប៉ោងកំពុងជាប់និយាយទូរស័ព្ទប្រិមិត្តអស់គ្នាបាទបងពេញប៉ោងនឹងរាប់រៀបបាទពីការបាត់បង់ឪពុកជាទីស្រឡាញ់ការបាត់បង់បាទអ្នកមានគុណដែលគួរឲ្យគោរពបងពេញប៉ោងគឺជាមនុស្សមួយដែលគាត់ស្រឡាញ់ជាងគេប្រិមិត្តអស់គ្នាមកកូនបាទគាត់ស្រឡាញ់ជាងគេគាត់យកចិត្តទុកដាក់ជាងគេផងដែរបាទតិចទៀតយើងជួបជាមួយនឹងបងពេញប៉ោងដោយសារបងពេញប៉ោងគាត់រវល់តែនិយាយទូរស័ព្ទបាទពីប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទដោយសារមានការសួរសុខទុក្ខមានការសួរនាំអីច្រើនបាទបងខាងកាក់បានជើញមកបាទអត់តើឥឡូវយើងទទួលនេះតិចបាទទៅទទួលតបងតាបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាគឺយើងមានខាងនេះផងដែរប្រិមិត្តអស់គ្នាគឺយើងមានខាងដូចជាខាងកាក់បាក្រហមមកទទួលហើយសូមជួយ share វីដេអូនេះម្នាក់មួយទាំងអស់គ្នាប្រិមិត្តទាំងអស់គ្នាបាទជួយ share ម្នាក់មួយដើម្បីឲ្យដឹងទៅដល់ប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងកំពុងរងចាំទទួលបាទដោយសារគេមិនចោលយើងទេខាងកាក់បាក្រហមមិនចោលវិរៈសិល្បករផ្សេងទៀតទេបាទមានអីបាទប្រិមិត្តអស់គ្នាប្រិមិត្តថារូបភាពដូចបែក slow បាទស្ថានភាពទីនេះយើងសុំតែធ្វើការ live ទេនេះឲ្យបងពេញប៉ោងគាត់ទទួលបាទនឹងទទួលខាងណាទេប្រិមិត្តអស់គ្នាបាទដូចជាមិនមែននេះទេប្រិមិត្តអស់គ្នាជប់បាទហើយផ្លូវស្ថានភាពផ្លូវបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាណាបាទបានមកចូលរួមនៅទីនេះបាទផ្លូវគឺនៅផ្លូវ598ផ្ទះ188ប្រិមិត្តអស់គ្នាអាចមកចូលរួមរំលែកទុក្ខបាទសូមការចូលរួមរំលែកទុក្ខម្នាក់មួយមកប្រិមិត្តអស់គ្នាបាទដឹងទៅដល់បាទបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលគាត់មិនបានដឹងនោះបាទគាត់មិនបានដឹងនោះបាទយើងប្រាប់ផ្លូវបាទនេះគឺជាផ្លូវចូលផងដែរប្រិមិត្តអស់គ្នាគឺជាផ្លូវចូលកន្លែងនេះគឺផ្លូវចូលបាទមកកម្មវិធីរោងបុណ្យហើយបងប្អូនមកតាមផ្លូវ598នឹងរហូតទៅគឺមានតុងគេហៅតុងសបាទតុងសមួយផងដែរប្រិមិត្តអស់គ្នាតុងស
ហើយតុងសនេះសង្ឃឹមថាបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមនៅក្នុងម៉ូតូដាក់គេននបាទចូលរួមរំលែកទុកជាមួយគ្រួសារនៃសពទាំងអស់គ្នាប្រិមត្តតារាកំ pl ែងពីយប់មិញហ្នឹងគឺមានពូកុយមានពូក្រមបាទតារាកំ pl ែងដែលខ្ញុំដឹងច្បាស់ហើយមិញគឺមានពូតឹងបាទអូពូឃ្លោកបាទពូឃ្លោកមួយទៀតបាទមានតារាកំ pl ែងល្បីៗនៅក្នុងប្រទេសកម្ពុជារបស់យើងបាទហើយតិចទៀតបាទវគ្គលើកបាទសពបាទចូលទៅក្នុងមឈូសផងដែរប្រិមត្តទាំងអស់គ្នាបាទផ្ទះថ្មីរបស់គាត់មកយកមកនេះវិញបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមិត្តបាទចូលរួមរំលែកការចូលរួមរំលែកទុករបស់បងប្អូនទាំងអស់គ្នាគឺជាបុណ្យជាកុសលសម្រាប់យើងធ្វើបន្តទៀតផងដែរបាទដូច្នេះសង្ឃឹមថាប្រិមិត្តពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមបាទវល់ខ្ញាល់ហ្មងស្លោអានឹងបាទយើងចាំនៅទីនេះហើយជាមួយនឹងគ្រួសារជាមួយនឹងសាច់ញាតិរបស់លោកតាវីតាមីន C ដែលនៅទីនេះផងដែរបាទទាំងសំឡេងទាំងរូបភាពបាទច្បាស់មិនច្បាស់ជួយប្រាប់ K01 ផងបាទមើលទៅបែកខ្ញុំមើលឃើញបែករូបភាពបែកបាញ់ប្រិមិត្តអស់គ្នាជួយខមមិនប្រាប់ K01 ផងសំឡេងទាំងរូបភាពអីហ្នឹងបាទច្បាស់ឬក៏មិនច្បាស់ប្រិមិត្តបាទជួយប្រាប់ K01 ផងបាទរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមត្តអស់គ្នាបាទដូចមានអារម្មណ៍ថាដាច់ព្រិលបាទបងប្អូនអស់គ្នាបាទមើលមិនសូវច្បាស់ទេទាក់ទងនឹងការបាត់បង់ទាំងអស់នេះបាទខ្ញុំមិនដឹងថាយ៉ាងម៉េចបាទចាំមិនសិននេះបាទមកដល់លើបងណាបាទបន្តិចទៀតយើងនឹងបានជួបបាទប្រិមត្តអស់គ្នាមិនសូវច្បាស់ទេបាទឃើញអត់សូវច្បាស់មិនដឹងថាមូលហេតុអីគេសម្រាប់ការ live ព្រឹកនេះបាទព្រិលបាទអ៊ីនធឺណិត slow ឬក៏មិនបាទឥឡូវច្បាស់វិញនៅប្រិមត្តអស់គ្នាជួយប្រាប់ផងប្រិមត្តទាំងអស់គ្នាជួយច្បាស់វិញនៅបាទច្បាស់មិនច្បាស់ជួយប្រាប់ K01 ផងប្រិមត្តអស់គ្នាបាទជួយប្រាប់ K01 ផងបាទគណៈពេលនេះយើងសង្កេតឃើញថាបាទដូចជាមានខាងជំទាវកាកបាទក្រហមបាទគាត់បានអញ្ជើញមកនៅទីនេះបាទដើម្បីផ្ដល់នៅការចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពផងដែរប្រិមត្តពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតាមដាននៅការ live របស់ K01 បាទគណៈនេះគឺបាត់វល់ខ្ញាល់បាទច្បាស់វិញណាប្រិមត្តទាំងអស់គ្នាអត់ចង់ហ៊ានដើរទៅណាទេបាទសម្រាប់នាទីនេះគឺយើងបង្វិលមកខាងនេះហើយយើងក៏មានលោកជំទាវខាងកាក់បាត់ក្រហមក៏គាត់បានអញ្ជើញចុះមកសួរសុខទុក្ខទៅដល់គ្រួសារនៃសពរបស់បងពេញប៉ោងផងដែរបាទហើយក៏យើងសូមថ្លែងអំណរគុណទៅដល់ខាងកាក់បាត់ក្រហមក៏ដូចជាមានដឹកនាំពីសម្ដេចគតិបណ្ឌិតប៊ុនរនីហ៊ុនសែនបាទប្រធានកាក់បាត់ក្រហមនៃប្រទេសកម្ពុជាផងដែរបាទលោកជំទាវក៏បានអញ្ជើញចូលរួមមកដល់ទីនេះបាទដូច្នេះសូមចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាផងដែរប្រិមិត្តបាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខនៅទីនេះ
ឥឡូវនេះខាងកាក់បាត់ក្រហមគាត់មិនចោលយើងទេបាទតែងតែយកចិត្តទុកដាក់ជាមួយនឹងជាកូនជាចៅសិល្បករដល់ល្បីសិល្បករសិល្បករនីតែងតែចុះមកហើយក៏បានយកចិត្តទុកដាក់ជាមួយនឹងនេះផងដែរហើយក៏សូមចូលរួមលេចទុកបាទជាបន្តផងដែរបាទនៅទីនេះបាទហើយការបាត់បង់វិរៈសិល្បករដល់ល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងនេះយើងគឺគាត់បាននិយាយទៅគឺបានផុតក្នុងប្រហែលម៉ោង 12:30 នាទីផងដែរប្រិមត្តទាំងអស់នេះម៉ោង 12:30 នាទីបាទបាទហើយលោកជំទាវម៉ែនារីសោភ័ក្រប្រិមត្តទាំងអស់គ្នាដែលគាត់បានចូលមករំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទមកជ្រុងនេះអូនមកជ្រុងនេះអូនជ្រុងនេះបាទប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាការមកចូលរួមពីលោកជំទាវម៉ែនារីសោភ័ក្របាទរដ្ឋលេខាធិការប្រធានរដ្ឋលេខាធិការកាក់បាត់ក្រហមកម្ពុជាផងដែរបាទដែលគាត់បានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការមកចូលរួមហើយចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាផងដែរប្រិមិត្តបាទក៏សូមជូនពរទៅដល់លោកជំទាវក្នុងការចូលរួមបុណ្យសពនេះទាំងទៅទាំងមកឲ្យជួបប្រទេសតែសេចក្តីសុខបាទសនុកសុខសប្បាយទាំងទៅទាំងមកផងដែរបាទគោរពអរគុណទៅដល់លោកជំទាវបាទ69អាយុលោកតាវិទ្យាសាស្ត្រ69បាទ69បាទយ៉ាងប្រសងបងមនដល់ទៀតណាសូមបាទរំជើញបងលោកលោកស្រីគ្រូទីវត្តប្រាប្រត្រៃបកាភាសាចៅរំពញាតសូមជើញទៅព្រះឋានអបនេះទៅណាបាទដើម្បីប្រពៃវត្តនមស្ការប្រតិបត្តិសមាជិកសង្ឃអរគុណលោកវេផតប្រកេតដល់សង្ឃដើម្បីទិដ្ឋសោជូនដល់ព្រះជីវិញ្ញាណបាទរបស់លោកម៉ៅសមឿនទៅណាបាទហើយលោកតាវិទ្យាផ្សេងចឹងសូមរំជើញបុត្រធីតាប្រុសស្រីប្រកាសភាសាទាំងអស់ទៀតឥឡូវនេះដល់កម្មវិធីប្រពៃណីយើងណាគឺបងឲ្យជួយចំណានលោកឲ្យបានល្អខ្ញុំសូមលើកស្រាប់កម្មវិធីនេះផ្សេងទៀតដែរណាចាអញ្ចឹងអនុញ្ញាតឲ្យក្មួយសុំទឹកបានអត់ទេខ្ញុំសុំនេះរវល់ច្រើនណាស់ចាខ្ញុំត្រូវទៅកម្មវិធីនៅសកលវិទ្យាល័យទៀតបាទប្រិមិត្តពុកម៉ែបងប្អូនអរគ្នាបាទគណៈពីនេះបាទដោយសារលោកជំទាវមានរវល់ K01 បាទបានសភាអីច្រើននេះទៅនឹងការដឹងពំនាំនៅថវិកាមកចូលរួមលេខតុកនេះក៏យកអត់បានទូដឹងដែរគាត់ចង់បញ្ជាក់ប្រាប់ទៅប្រិមិត្តទាំងអស់គ្នាថានៅពេលនេះប្រិមិត្តសួរដល់អាយុលោកតាវីតាមីន C អាយុប៉ុន្មានគឺ69ឆ្នាំប្រិមិត្តទាំងអស់គ្នា69ឆ្នាំបាទហើយការគាត់ធ្វើការលេខចាក់លោកនេះគឺម៉ោង 12:30 នាទីប្រិមិត្តម៉ោង 12:30 នាទីយប់មិញបាទឆ្លងចូលថ្ងៃមួយទៀតបាទឆ្លងចូលថ្ងៃទី20ថ្ងៃ30ឆ្លងចូលថ្ងៃទី30ប្រិមិត្តទាំងអស់គ្នាឥឡូវនេះបដិជគុណក៏បានអញ្ជើញមកដល់ហើយប្រិមិត្តទាំងអស់គ្នាបដិជគុណបានបដិជគុណបានអញ្ជើញមកដល់ហើយខ្ញុំសួរបងពេញប៉ោង 12:30 នេះ 12:30 នាទីយប់មិញឈានចូលមកដល់ទីនេះបាទ
ប្រិមិត្តប្រមាណបងទាំងអស់គ្នាហើយយើងនៅតែបន្តការ live នេះរហូតទៅដល់បាទសពនឹងកើចូលក្នុងផ្ទះថ្មីរបស់គាត់ផងដែរបាទអត់ឃើញផ្ទះថ្មីរបស់គាត់នៅបាទកម្មវិធីយើងមាននៅបន្តទៀតនៅពេលព្រឹកនេះទៀតបាទចឹងសូមបាទជួយសៀមអ្នកមួយបន្តទៀតប្រិមិត្តទាំងអស់គ្នាច្បាស់បែកខ្ញុំមើលបងខ្ញុំបែកនេះណាគេចាបាទឥឡូវនេះគឺដោយសារបងបាញ់ប៉ោងគាត់រវល់នេះពេកហើយយើងមកស្ដាប់លោកសោតទាំងអស់គ្នាតិចមកស្ដាប់លោកសោតទាំងអស់គ្នាបាទសូមជើញទៀតបាទអរលោកស្រីបាទជាកតេតាប្រស្រីប្រកាសភាសាសូមជើញចូលគេឋានទាំងអស់ដើម្បីប្រពៃប្រមស្ការប្រតនត្រ័យទៅណាបាទចឹងសូមគោរពសូមជើញបាទស្ថានភាពនៅទីនេះយើងឃើញមានខាងសិល្បករសិល្បករនៃប្រមាណរូបបាទអញ្ជើញមកចូលរួមនៅទីនេះបាទកាយវន្តនីម៉ោងប្រហែលជា12ជាងប្រិមិត្តសុំនិយាយ12ជាងទៅចុះបាទសុំនិយាយ12ជាងប្រិមិត្តទាំងគ្នាខ្ញុំសូមលើកហាត់ថាទោះជាផ្កាជោគអន្តតំនឹងហានទាំងគូផ្សំទុកជាគ្រឿងប្រទានថ្លៃ5ទាំងខ្ញុំធ្វើជាទូប្របីចិននិងរតនាងត្រៃទុកជាក្លិនក្រអបនិមោទសៈភគវតាអរហតោបាទតាមដានតាមភាពទាំងស្រុងនៅកម្មវិធីបាទបននៃផងដែរប្រិមិត្តទាំងនេះសម្មាសម្ពុទ្ធសនមតាសភគវតាសម្មាសម្ពុទ្ធសៃតិពិសភគវិអរហន្តសម្មាមើលមីក្រូអប្រិមិត្តទាំងអស់គ្នាគេជាមួយកាន់កាមេរ៉ាហើយនិយាយថាមើលស្ថានភាពទាំងស្រុងនៅខាងមុខគេជាមួយបន្តិចបាទហើយផ្លូវកន្លែងនេះប្រិមិត្តទាំងអស់គ្នាយើងសង្ឃឹមថាបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទកំពុងតាមដានទស្សនាតាំងពតាំងសេរីសាអ្នកបាទកំពុងតាមដានទស្សនានៅទីនេះបាទប្រហែលជាចង់ដឹងចង់ឮតើអ្នកណាគេបាទចូលរួមមកទស្សនាមកចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសត្វទាំងអស់គ្នាប្រិមិត្តបាទសៀមួយប្រិមិត្តទាំងអស់គ្នាចូលរួមរំលែកទុកជាមួយគ្រួសារនៃសត្វទាំងអស់គ្នាប្រិមិត្តបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសត្វទាំងអស់គ្នាបាទផ្លូវ598ផ្ទះ188ប្រិមិត្តទាំងអស់គ្នាផ្លូវ188បាទផ្លូវ598បាទចូលរួមរំលែកទុកជាមួយគ្រួសារនៃសត្វទាំងអស់គ្នាខេសមួយបាទដូចជាមានឮថាមានអ្នកណាគេមកប្រិមិត្តទាំងអស់គ្នាបាទមិនដឹងច្បាស់ទេថាអ្នកណាគេមកចូលរួមនៅទីនេះបាទបាទសៀមួយប្រិមិត្តទាំងអស់គ្នានេះប្រិមិត្តដែលខមមិនសួរនេះយេហ្វាយស្អីគេកាហ្វេហ្វាយបាទកាហ្វេហ្វាយប្រិមិត្តទាំងអស់គ្នាកាហ្វេហ្វាយបាទចូលរួមរំលែកទុកជាមួយនឹងលោកអ៊ំវីតាមីន C ទាំងអស់គ្នាប្រិមិត្តទាំងអស់គ្នាបាទនៅទីនេះយើងសង្ឃឹមថាប្រិមិត្តដែលកំពុងតាមដានទស្សនានេះប្រហែលជាបានដឹងហើយបានឮហើយខេសមួយកំពុងធ្វើសេចក្តីរាយការណ៍នៅផ្លូវ598បងផ្លូវ598ដល់នោះបាទផ្លូវ598ហើយយើងមានឃើញសិល្បករនេះបាននេះដឹងបាទមែនទេបាទលើថាអ្នកណាដល់ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាបាទល្បីជាងគេនៅក្នុងប្រទេសកម្ពុជាបាទគាត់មកដល់ក្នុងពេលបន្តិចទៀតនេះបាទនេះមែនទេចោតកើតទេពូចោតកើតទេបាទជួយសៀមអ្នកមួយប្រិមិត្តទាំងអស់គ្នាបាទខេសមួយកំពុងរងចាំបាទបងប្រុសម្នាក់ដែលបានខមមិនដែលបានឆាតមកខេសមួយមិញនេះ
ថាគាត់នឹងមកដល់ឥឡូវនេះហើយគេទុំមួយកំពុងតែបង្ហាញផ្លូវដល់គាត់ផងដែរប្រិមិត្តបង្ហាញផ្លូវដល់គាត់បាទចូលរួមរំលែកទុកដោយសារកន្លែងនេះជួនកាលបងប្អូនទាំងអស់គ្នានេះហើយមានតុងប្រិមិត្តនេះតុងសបាទនេះតុងសនេះបងប្តីបងបៃប៉ោងបាទប្តីបងបៃប៉ោងផងដែរបាទហើយនេះគឺមានតុងដោតតុងនេះប្រិមិត្តនេះដោតតុងនេះបាទមកតាមផ្លូវនេះអត់មានបាក់រយអត់មានបាក់រយប្រិមិត្តនេះបាទមានបាក់រយនៅទីនេះបាទមានបាក់រយបងប្អូនទាំងអស់គ្នាបាទហើយសូមចូលរួមជួយ share វីដេអូនេះទាំងអស់គ្នាប្រិមិត្តបាទជួយ share វីដេអូនេះទាំងអស់គ្នាជួយ share ដូចម្សិលមិញ 7-8K ប្រិមិត្តបាទជួយ share បានច្រើនដូចម្សិលមិញប្រិមិត្តបាទពីព្រោះការជួយ share ហើយនឹងការចូលរួមរំលែកទុករបស់បងប្អូនទាំងអស់គ្នានេះគឺជាដំណឹងមួយប្រាប់ទៅដល់បងប្អូនផ្សេងទៀតដែលគាត់មិនបានដឹងប្រិមិត្តទាំងអស់គ្នាដែលគាត់មិនបានដឹងមិនបានឮបាទដូច្នេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានជួយ share បានច្រើនបន្តទៀតប្រិមិត្តទាំងអស់គ្នាបាទជួយ share បានច្រើនបន្តទៀតបាទអូខេមួយមកប្រាប់ប្លង់ដល់បុនសពលោកអ៊ំវីតាមីន C គណៈពេលនេះបុនសពរបស់លោកអ៊ំវីតាមីន C បាទរៀងស្ងាត់ចងុំបន្តិចប្រិមិត្តបាទរៀងស្ងាត់បាទមិនមានអ៊ូអយប្រហែលទេបាទមិនមានអ៊ូអយប្រហែលទេបាទនៅទល់មុខហាងកាហ្វេនេះផងដែរប្រិមិត្តទល់មុខហាងកាហ្វេ Fai Cafe បាទ Fai Cafe បាទហើយសង្កេតថានៅផ្លូវ598នេះបងប្អូនទាំងអស់គ្នាបាទនឹងជួយសៀម្នាក់មួយឲ្យជាកម្លាំងចិត្តឲ្យប្រិមិត្តទាំងអស់គ្នាអ្នកណាបានសៀហើយជួយប្រាប់ K01 ផងបាទសៀហើយជួយប្រាប់ K01 ផង K01 កំពុងតែស្ថិតនៅទីនេះបាទរងចាំបងប្អូនទាំងអស់គ្នាជួយសៀវីដេអូនេះដើម្បីបាទគឺដើម្បីឲ្យបានមកចូលរួមបុណ្យសពលោកអ៊ំវីតាមីន C បានច្រើនឲ្យបានច្រើនប្រិមិត្តបាទឲ្យបានច្រើនបន្តិចឲ្យយើងសង្កេតឃើញថាបាទគឺរោងបុនបាទគណៈពេលនេះគឺរៀងស្ងាត់បន្តិចប្រិមិត្តបាទមិនសូវជាអ៊ូអប្រហែលទេបាទមិនសូវជាអ៊ូអប្រហែលទេបាទយើងចូលរួមទាំងអស់គ្នាប្រិមិត្តបាទចូលរួមបាទចូលរួមរំលែកទុកទាំងអស់គ្នាបាទតិចទៀតលោកអ៊ំវីតាមីន C បានចូលទៅក្នុងបាទផ្ទះថ្មីរបស់គាត់បាទគេហៅថាផ្ទះថ្មីប្រិមិត្តទាំងអស់គ្នាផ្ទះថ្មីបាទអ្នកណាសៀខ្លះអូយបាទអូនអរគុណច្រើនដែលបានសៀអូនអរគុណច្រើនណាស់បានជួយសៀបាទយើងកំពុងតែរងចាំបាទអ្នកណាគេបាទមកចូលរួមនៅទីនេះតើបងប្អូនទាំងអស់គ្នាស្គាល់ទេបាទជួយសៀមអ្នកមួយប្រិមិត្តទាំងអស់គ្នាសៀមអ្នកមួយហើយនេះផ្លូវ598ផ្ទះ188បាទផ្ទះ188បាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុកប្រិមិត្តបាទខណ្ឌសែនសុកបាទសៀមួយទាំងអស់គ្នាប្រិមិត្តទាំងអស់គ្នាសៀមួយហើយ K01 នាំប្រិមិត្តទាំងអស់គ្នាទៅមើលមុខរពូវីតាមីន C ជាលើកចុងក្រោយបាទឲ្យបានមួយ K មកប្រិមិត្តទាំងអស់គ្នាបានមួយ K មកបាទប្រិមិត្តទាំងអស់គ្នាបានមួយ K មកជួយសៀបានមួយ K មក K01 នឹងនាំប្រិមិត្តទាំងអស់គ្នាទៅមើលមុខលោកអ៊ំវីតាមីន C ជាលើកចុងក្រោយមើលមុខអ៊ំវីតាមីន C ដែលយើងបែកពីយើងទៅនេះបាទដែលលាចាកពីយើងទៅនេះបាទក្នុងពេលបន្តិចទៀតនេះខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងទទួលបាទបានឃើញមុខអ៊ំហើយមុខអ៊ំប្លែកណាស់ប្រិមិត្តទាំងអស់គ្នាបាទស្គមបាទរៀងស្គមបន្តិចបាទមុខគាត់ប្លែកនិយាយទៅប្លែកមែនតើប្រិមិត្តទាំងអស់គ្នាបាទមើលសង់តែមិនស្គាល់បាទដូច្នេះជួយសៀម្នាក់មួយឲ្យបានច្រើនប្រិមិត្តទាំងអស់គ្នាយើងទៅមើលមុខអ៊ំវីតាមីន C អស់គ្នាបាទមើលមុខអ៊ំវីតាមីន C ទាំងអស់គ្នាបាទការស្លាប់ការបាត់បង់វិរៈសិល្បករដ៏ល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងនេះបាទសង្ឃឹមថាបងប្អូនអរគ្នាជួយសៀបាទនេះផ្លូវចូលប្រិមិត្តបាទផ្លូវចូលហើយផ្លូវដឹងហែមនៅទីនេះបាទលោកចវាយខាន់អត់តន់មកបងណាប្រិមិត្តអពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតែចូលមើលហើយច្រើននេះគឺជាខាងមន្ត្រីបងនេះខាងសង្កាត់ខាងខណ្ឌពូខាងសង្កាត់ខាងខណ្ឌពូអូភ្ញៀវគេទៅយល់ណាបងណងបាទអូខ្ញុំឃើញស្លៀកពាក់បាទអូខាងសង្កាត់ខណ្ឌពូខាងសង្កាត់ភ្នំពេញថ្មីបងណងបាទពូបាទលោកចវាយខាន់អត់តន់ចេញមកលោកពូបាទអរគុណច្រើនលោកពូបាទប្រិមិត្តចេះតែខមមិនសួរថាម៉ែហេតុអីឃើញចវាយខាន់ចូលរួមបាទប្រិមិត្តខមមិនច្រើនគ្នាផងដែរបាទដែលកំពុងតែមកទស្សនានៅទីនេះបាទអូយបាទជំរាបសួរបងបាទនឹងចូលក្នុងមួយតិចទៀត K01 ធ្វើកិច្ចបាទប្រិមិត្ត700នាក់ជាងកំពុងមើល K01 គណៈពេលនេះបាទ K01 នឹងតិចទៀតនាំបងប្អូនឲ្យប្រិមិត្តឪពុកម៉ែបងប្អូនអរគ្នាបាទចូលទៅក្នុងបាទសៀមួយឲ្យបាន1000នាក់យើងទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាប្រិមិត្តបាទទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាពីព្រោះការបាត់បង់នេះគឺការបាត់បង់
បាទវិរៈសិល្បករដ៏ល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរបាទយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមរំលែកទុក្ខជាមួយនឹងគ្រួសារនៃសពនេះទាំងអស់គ្នាប្រិមិត្តបាទផ្លូវ598ដែលបងប្អូនធ្វើដំណើរតាមផ្លូវនេះមកបងប្អូនប្រហែលជាបានឃើញបាទតុងសបាទតុងសនេះមួយហើយបងប្អូនបត់ចូលតាមផ្លូវនេះបាទអូយអរគុណច្រើនបងបាទអូយអរគុណច្រើនបងអរគុណបាទរៀងអាឡេឡូទីបងអធិស្ឋានទៅប៉ុណ្្នឹងហើយបាទគេនិយាយដាក់ក្បាលមីក្រូអា K01 និយាយដាក់ក្បាលមីក្រូទៅព្រោះវាលឺសំឡេងនេះលឺចង់1គីឡូដីគេស្ដាប់លឺហ្នឹងបាទប៉ុណ្្នឹងបាទថា K01 ឆ្លើយអីអាមួយនេះនិយាយឆ្លើយទៅប៉ុណ្្នឹងឯងសូមអធិស្ឋានបាទអរគុណបាទនេះគឺជាកូនរបស់គាត់បាទនេះគឺជាកូនរបស់គាត់ផងដែរប្រិមិត្តអរគ្នាបាទឲ្យបាន1000នាក់ប្រិមិត្តបាទឲ្យបាន1000នាក់ណាបាទ K01 នាំបាទនាំមកប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទទៅមើលបាទនាំមកប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាទៅមើលមុខអ៊ំវីតាមីន C និយាយទៅកុំឲ្យ K01 មើលបានយូរទេប្រិមិត្តទាំងអស់គ្នាបាទ800នាក់លើហើយប្រិមិត្តបាទ800នាក់លើហើយកំពុងតែមើលហើយចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទ800នាក់លើហើយបាទប្រិមិត្តនេះមានបំណងចង់មកនេះបាទមានបំណងចង់មកសួរសុខទុក្ខបាទក៏ដូចជាចូលរួមរំលែកទុកជាមួយនឹងអ៊ំវីតាមីន C បាទគឺផ្លូវ598បាទចូលទៅផ្លូវ598នេះផ្លូវមានផ្លូវដង្ហែមមួយហើយមានមកដល់បងប្អូនទាំងនេះមើលឃើញតុងនេះបាទតុងនេះអ្នកណាក៏អាចចូលរួមបានដែរបាទអ្នកណាក៏អាចចូលរួមបានដែរអត់ប្រកាន់ពូជសាសអត់ប្រកាន់ឋានៈអត់ប្រកាន់ពណ៌សម្បុរបាទអត់ប្រកាន់ពណ៌សម្បុរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអាចចូលរួមទស្សនាបាទ800នាក់បាទហើយប្រិមិត្តទាំងអស់គ្នាបាទចូលរួមជួយសៀមអ្នកមួយនេះផ្លូវនេះប្រិមិត្តទាំងអស់គ្នាផ្លូវនេះបាទនៅទល់មុខនេះបាទប្រិមិត្តឲ្យខមមិនណាបាទប្រិមិត្តឲ្យខមមិនបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមិត្តបាទនេះបាទ800នាក់ជាងប្រិមិត្តទាំងអស់គ្នាយើង1000នាក់យើងចូលទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយបាទនេះប្រិមិត្តទាំងអស់គ្នា K01 live នៅទីនេះបាទសូមមកចូលរួមរំលែកទុកបងអូយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាចូលរួមរំលែកទុកបាទជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទគ្រួសារនៃសពនេះបាទត្រូវបងប្អូនលើកទឹកចិត្តដល់គាត់ផងដែរលើកទឹកចិត្តដល់គ្រួសារនៃសពបាទពិតជាគោរពហើយនឹងអោនកាយបាទថ្វាយបង្គំដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ព្រមទាំងលោកពូលោកអ៊ំហើយការចូលរួមរំលែកទុកនេះបាទវាជាបុណ្យកុសលមួយផងដែរប្រិមិត្តទាំងអស់គ្នាបាទ1000នាក់ហើយមើលបាទ1000នាក់លើហើយមើល K01 គណៈពេលនេះបាទហើយលោកពូលោកអ៊ំកំពុងតែត្រៀមនឹងចុះទៅប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទ K01 ក៏សូមជូនបុណ្យជូនកុសលដល់ប្រិមិត្តពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងជួយ share វីដេអូនេះរហូតដល់ជិត1000នាក់បាទក្នុងពេលតែប្រហែលនាទីតែប៉ុណ្ណោះបាទក៏សូមជូនបុណ្យជូនកុសលឲ្យជួបប្រទេសតែសេចក្តីសុខពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈហើយមួយទៀតមហាបុណ្យកុសលនេះក៏សូមចែកជូនទៅដល់ញាតិទាំងឡាយផងដែរទាំងបរិសុទ្ធទាំងស្ត្រីចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបានសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាផងដែរបាទឥឡូវនេះយើងខ្វះតែ200នាក់ទេយើងនឹងបានចូលទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយប្រិមិត្តបាទជាលើកចុងក្រោយបាទយើងបានចូលទៅមើលមុខអ៊ំវីតាមីន C គឺជាលើកចុងក្រោយផងដែរខ្ញុំអរគុណច្រើនសម្រាប់ប្រិមិត្តដែលកំពុងនេះបាទអូននេះមកដល់កន្លែងនេះអូនឯសួរផ្លូវបាទអូនឯសួរផ្លូវនេះមកដល់អូនឯឃើញតុងល្វិចឲ្យឃើញបង K01 កំពុងតែឈរនៅមុខនេះហាងកាហ្វេនេះបាទកន្លែងហ្នឹងអូនណាកន្លែងហ្នឹងបាទកន្លែងហ្នឹងអូនកន្លែងហ្នឹងបាទអូយបាទ900នាក់លើប្រិមិត្តទាំងអស់គ្នាសៀមអ្នកមួយទៀតមកបាទចូលរួមផ្ដល់កម្លាំងចិត្តដល់គ្រួសារនៃសពទាំងអស់គ្នាបាទនោះរោងប៉ុនប្រិមិត្តរោងប៉ុននៅស្ងាត់ឡើយទេប្រិមិត្តបាទមិនមានជាអ៊ូអយហ្មងទេបាទរោងប៉ុនក៏នៅស្ងាត់ជំងុំឡើយទេប្រិមិត្តបាទរោងប៉ុនបាទរោងប៉ុននៅស្ងាត់ជំងុំណាប្រិមិត្តអូយ100នាក់ទៀត5000នាក់បាត់ហើយ100នាក់ទៀតគឺ1000នាក់បាត់ណាបាទអូយពិតជាគោរពនឹងបុណ្យសពប្រិមិត្តអស់នេះនៅខាងក្នុងណាប្រិមិត្តនៅខាងក្នុងប៉ុន្តែស្ងាត់ចងុំបន្តិចប្រិមិត្តរៀងស្ងាត់បន្តិចបាទឃើញសិល្បករសិល្បករនេះក៏ប្លែងបាទដូចតារាសម្ដែងដូចតារាអីហ្នឹងគឺមិនទាន់ឃើញមកទេប្រិមិត្តអស់គ្នាមិនទាន់ឃើញមកទេ1000នាក់បាត់ហើយបាទចូលមើលក្នុងរយៈពេលតែប្រហែលនាទីបាទ1000នាក់បាត់បាទគាត់នៅ K01 មកឡាយដល់អ៊ំសង្ហាអ៊ំអីនៅកន្លែងនេះបាទគឺប្រិមិត្តចូលមើលច្រើនបាទគឺចូលមើលច្រើនជាងឡាយខ្ញុំឡាយពួកតារាទៀតបាទប្រិមិត្តទាំងអស់គ្នាបាទនេះខ្ញុំប្រាប់ផ្លូវភាសាទៀតពីព្រោះខ្ញុំត្រៀមចូលទៅខាងក្នុងបាទ K01 ត្រៀមចូលទៅខាងក្នុងប្រិមិត្តបាទ K01 ត្រៀមចូលទៅខាងក្នុងបាទ
ទង់បករវិចនេះគឺជាបាទតំណាងបាទឲ្យលោកអ៊ំវីតាមីន C បាទគឺតំណាងឲ្យលោកអ៊ំវីតាមីន C ដែលគាត់បាទធ្វើការបាទលាចាក់យើងនេះទៅហើយប្រិមិត្តទាំងអស់គ្នាបាទលាចាក់យើងទៅហើយបាទសូមទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាប្រិមិត្តបាទតោះយើងទៅមើលបាទចូលរួមរំលែកទុកឲ្យជាមួយគ្រួសារនៃសពទាំងអស់គ្នាផងដែរប្រិមិត្តទាំងអស់គ្នាបាទខេសុនមួយទៅហើយបាទហើយបងអ្នកសារព័ត៌មាននេះក៏ទៅដែរបាទទៅបងបាទទៅប្រិមិត្តទាំងអស់គ្នាបាទមានអ្នកសារព័ត៌មានផ្សេងទៀតគាត់ទៅហើយអ្នកខ្លះក៏នៅដែរតោះប្រិមិត្តទាំងអស់គ្នាយើងទៅមើលមុខអ៊ំវីតាមីន C បាទជាលើកចុងក្រោយជាមួយនឹង K01 បាទជួយសៀមម្នាក់មួយប្រិមិត្តបាទជួយសៀមម្នាក់មួយទាំងអស់គ្នាបាទជួយសៀការសៀរបស់បងប្អូននេះបាទវាជាកម្លាំងចិត្តទៅដល់បាទការ live របស់ K01 ជាកម្លាំងចិត្តសម្រាប់បាទជនជាមួយបងពេញប៉ោងបាទដែលជាដែលគាត់បាត់បង់បាទឪពុកជាទីស្រឡាញ់របស់គាត់ផងដែរចូលរួមរំលែកទុកទាំងអស់គ្នាប្រិមិត្តបាទសៀមម្នាក់មួយបន្តទៀតបាទចូលរួមម្នាក់មួយបន្តទៀតយើងទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាប្រិមិត្តបាទមុនយើងទៅមើលមុខលោកអ៊ំវីតាមីន C យើងឃើញតារាកំ pl ែងនៅក្នុងប្រទេសកម្ពុជារបស់យើងគឺគាត់បានមកដូចនេះស្លេកបាទនាយតឹងបាទនាយអីគេបាទដូចអ៊ំពូកុយអីក៏បានចូលមកដែរប្រិមិត្តទាំងអស់គ្នាតែគណៈពេលនេះបាទនេះចូលរួមរំលែកទុកទាំងអស់គ្នាកម្មវិធីធ្វើបាត់មាសការប្រតនត្រ័យសមាធិបាទប្រិមិត្តទាំងអស់គ្នាបាទគួរឲ្យចូលរួមរំលែកទុកជួយសៀមអ្នកមួយការសៀរបស់បងប្អូនទាំងអស់គ្នាគឺជាបុណ្យជាកុសលបាទការសៀរបស់បងប្អូនគឺជាបុណ្យជាកុសលសម្រាប់ការ live របស់ K01 នេះប្រិមិត្តបាទការ live របស់ K01 បាទយើងសៀទៅប្រិមិត្តទាំងអស់គ្នាបាទចូលរួមបាទជាបុណ្យជាកុសលនៅទីនេះបាទចូលរួមឲ្យបានច្រើនប្រិមិត្តទាំងអស់គ្នាបាទចូលរួមបាទសូមបដិសន្ធិវិញ្ញាណរបស់លោកតាបាទយើងទៅមើលមុខអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាប្រិមិត្តអរគុណទៅនាងកងការកសលផលពិសេសដែលការអភិសង្ឃតាតេកណានុប្រទានក្នុងនាមភរិយាវត្តត្រាវត្តព្រៃបកើតប្រសាចៅក្រុមញាតិសូមវេផតប្រទានប្រសងអតិកសលជូនអរគុណដល់ទៅសូមអនុមោទនាបាយថាតាមខ្ញុំទាំងអស់គ្នាទេណាអ្នកមោបាទប្រិមិត្តបងប្អូនបងគ្នាដោយសារលោកកំពុងតែសូត្រធម៌បាទយើងបាទទៅសុភាបាទអារាមមួយចំនួនទៀតដែលគាត់បានចូលរួមហើយយើងទៅមើលមុខអ៊ំវីតាមីន C តិចគាត់អ៊ំវីតាមីន C គេត្រូវបានលើកចុងមឈូសហើយប្រិមិត្តទាំងអស់គ្នាគេលើកចុងមឈូសគាត់ហើយលើកចូលផ្ទះថ្មីរបស់គាត់ហើយបាទដូច្នេះខ្ញុំចង់ឲ្យបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទជួយ share វីដេអូនេះទាំងអស់គ្នាដើម្បីបាទផ្ដល់នូវកម្លាំងចិត្តដល់លោកអ៊ំវីតាមីន C បាទដែលណាត់ប្រិមិត្តទាំងអស់គ្នាបាទមើល K01 គណៈពេលនេះផងដែរប្រិមិត្តបាទចង់ហានបណ្ឌបាទនៃយើងញោមបការណាទាំងឡាយនេះបាទលេងនៅកម្មវិធីសៀមរាបជាមួយក្រុមគាត់អញ្ចឹងក៏បានស្គាល់គេស្គាល់ឯងនៅក្នុងរាជធានីភ្នំពេញនឹងសម្ដែងបានរហូតមកទៅបាទយើងញោមបការណាទាំងឡាយបាទខ្ញុំសួរថ្មីទៀតណាបាទបងប្រុសជាចុងក្រោយបងមានអីផ្ដាំបញ្ញាទៅសិល្បករសិល្បករនីទី1ទី2ការបាត់បង់របស់លោកតាវីតាមីន C នេះក្នុងអារម្មណ៍របស់បងដែលធ្លាប់ដែលមានអនុស្សាវរីយ៍ដ៏ជូរចត់ជាមួយគាត់ទាំងសប្បាយទាំងជូរចត់បងបង្ហាញពីអារម្មណ៍របស់បងទី1បាទយើងនឹកឃើញស្ដាយគួរគាត់ស្ដាយនោះស្ដាយហួសពីអ្វីប្រៀបផ្ទឹមពុតបានព្រោះយើងឆ្លាប់តែឃើញភាពកមិចកម្មើមរបស់គាត់រៀងរាល់ថ្ងៃឥឡូវយើងពីថ្ងៃហ្នឹងតទៅយើងនៅតែសមោលគាត់ដែលភាពកំ pl ែងក៏រឿងចាស់រឿងថ្មីដែលថាយើងនឹងលេងបានឃើញកាយវិការថ្មីរបស់គាត់ទៀតហើយសោកស្ដាយខ្លាំងបំផុតគឺសោកស្ដាយអ្នកចេះដឹងផ្នែកខាងកំ pl ែងដូចជាលោកគ្រូតាទៅហើយគាត់ដោយថាมันអាចរកអ្នកណាមកប្រៀបផ្ទឹមបានថាអ្នកដែលល្អក្រោយទៀតក៏មានតែទេពកោសល្យផ្នែកខាងកំ pl ែងកមិចកម្មើមគាត់របៀបជាមនុស្សចាស់គឺថាកម្ររោបានដោយគាត់សោកស្ដាយដែលថាគ្រូតាគាត់បានចែកឋានទៅខាងមុខសូមលោកអ៊ំទៅឲ្យបានសេចក្តីសុខហើយនឹងជាតិមានជាតិណាទៀតលោកអ៊ំមកជួយបង្ហាត់បង្រៀនផ្នែកខាងកំ pl ែងនៃកូនចៅក្រោយទៀតបាទមាន5បញ្ញា
ទៅសិល្បករសិល្បករនេះក្នុងប្រទេសកម្ពុជារបស់យើងឲ្យគាត់ចូលរួមក្នុងកម្មវិធីនេះបានច្រើនបាទឥឡូវយើងអំពាវនាវនឹងប្រកាសបងប្អូនសិល្បៈយើងទោះនៅបណ្ដាខេត្តក្តីនៅស្រុកក្តីហើយនៅនឹងរាជធានីភ្នំពេញក្តីទូទាំងប្រទេសឥឡូវនឹងលោកអ៊ំវីតាមីន C បានមរណភាពនឹងចែកឋាននៅវេលារាត្រីយប់មិញម៉ោង 12 សូមបងប្អូនយើងចូលរួមឲ្យបានច្រើនក៏មានតែបងប្អូនយើងទេទៅប្រជាពលរដ្ឋយើងទូទាំងប្រទេសនិងក្រៅប្រទេសឃើញយើងស្រឡាញ់រាប់អានគ្នាបានគាត់ឃើញថាដឹងតំណែងពីសិល្បៈយើងទៅបានតសាយដល់គាត់ទៀតបាទហ្នឹងណាបងណាបាទអរគុណបាទតើអូនអនុមោទនាអនុមោទនាអានិសង្ឃមតកៈផតព្រមទាំងពលថាបាទប្រិមិត្តពុកម៉ែបងប្អូនអរគ្នាបាទយើងបាទនោះយើងទៅមើលមុខលោកអ៊ំវីតាមីន C ជាលើកចុងក្រោយប្រិមិត្តទាំងអស់គ្នាគឺលោកអ៊ំបាទបងប្អូនអរគ្នាប្រហែលជាបងប្អូនអរគ្នាមើលបាទលែងចង់ស្គាល់គាត់ហើយបាទយើងពិតជាចូលរួមរំលែកទុកមែនតើហើយកូនចៅបាទជាចៅជាទួតកំពុងតែសោកសង្រេងបាទស្ដាយស្នោះអឡោះអាឡៃជាមួយនឹងលោកអ៊ំនេះផងដែរប្រិមិត្តការសៀរបស់បងប្អូនម្នាក់មួយនេះបាទវាជាប្រយោជន៍បាទមួយដើម្បីឲ្យដឹងទៅដល់បាទបងប្អូនផ្សេងទៀតដែលគាត់មិនបានដឹងមិនបានចូលរួមមិនបានឮនោះបាទហើយសង្ឃឹមថាប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទតាមដាននោះគឺបងពេញប៉ោងប្រិមិត្តបាទយំលហើមមុខឲ្យបាទស្ដាយឪពុកបាទសំណោះអឡោះអាឡៃជាមួយឪពុកបាទបាទទាំងកូនភាសាទាំងកូនបកើតបាទយំលហើមមុខឲ្យប្រិមិត្តទៅមើលរូបគាត់បន្តិចប្រិមិត្តទៅមើលរូបគាត់បាទទៅមើលរូបគាត់នេះបាទខ្ញុំបកករណាទាំងឡាយនេះប្រិមិត្តពុកម៉ែបងប្អូនអរគ្នាបាទតិចទៀតយើងទទួលនៅជ្រាបនៅអ្វីដែលនោះមុខគាត់ដែលគាត់នៅរស់ប្រិមិត្តអរគ្នាមុខដែលគាត់នៅរស់បាទឆ្កែមួយនេះទាំងសូមឲ្យបានជាបច្ច័យបាទប្រិមិត្តអរនេះសៀមួយទាំងអស់គ្នាប្រិមិត្តបាទសៀទាំងអស់គ្នាបាទបងពេញប៉ោងកំពុងតែយំបាទស្ដាយសំណោះអឡោះអាឡៃជាមួយនឹងឪពុកបាទបង្កើតរបស់គាត់ប្រិមិត្តទាំងអស់គ្នាបាទប្រហែលជាជាង10នាទីទៀតនេះបាទភាពសោកសៅភាពលើកគាត់ចូលទៅផ្ទះថ្មីខ្ញុំគិតថាប្រហែលជារន្ធត់ណាស់ប្រិមិត្តទាំងអស់គ្នាជួយសៀជាបុណ្យជាកុសលបាទបានម្នាក់មួយបន្តទៀតប្រិមិត្តបាទមានវិបត្តិយ៉ាងប្រិមិត្តពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទបងពេញប៉ោងកំពុងតែនោះប្រិមិត្តទាំងអស់គ្នាគ្រួសារកូនចៅគាត់ប្រិមិត្តដែលមិនដែលបានស្គាល់កូនចៅគាត់គឺមើលកូនចៅគាត់ហើយបានសុខរៀងរាល់ថ្ងៃសំដូចក្តីខ្ញុំមកទៅជូនទៅអង្គសូមអនុមោទនាបុណ្យកុសលអនុមោទនាអនុមោទនាមហាកុសលអនុមោទនាបាទចឹងកិច្ចបន្តសូមលោកចាស់ទៀនបាទត្រង់ត្រាប់ស្ដាប់ប្រសងភាតាអនុមោទនាបានតកោតទឹកកុសលទៅណាបាទนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมอะระหะโตสัมมาสัมพุทธัสสะติสิเมอากาสเมญะตมะตาสะขะจะเมเปตานังเตขะนังเตเจปุเปกตมโนสรังเวียเยวัญญะปรเตวัญญนตังเปตานมาทายะប្រិមិត្តបងប្អូនជាពលរដ្ឋទាំងអស់គ្នាបងអូនប្រិមិត្តបងប្អូនអរគ្នាខ្ញុំសង្កេតឃើញបងប្អូនហើយជាពលរដ្ឋទាំងអស់គ្នាបានមើលឃើញនៅកន្លែងនេះហើយ K01 បាទប្រិមិត្តទាំងអស់គ្នានៅតែចង់សួរផ្លូវបាទហើយយើងកំពុងតែត្រៀមបងប្អូនទាំងអស់គ្នាមិនប្រហែលនាទីនេះទេគឺលោកអ៊ំវីតាមីន C បាទបានចូលទៅក្នុងផ្ទះថ្មីរបស់គាត់បាទកន្លែងដែលគាត់ចូលទៅផ្ទះថ្មីរបស់គាត់ហ្នឹងហើយគឺជាកន្លែងទុកសោកកន្លែងដែលរន្ធត់បាទកន្លែងដែលបងប្អូនទាំងអស់គ្នាទប់ទឹកភ្នែកមិនបានទេបន្តិចទៀតនេះបាទបងបេប៉ោងក៏សំណុំពរពជាពីមួយថ្ងៃទៅមួយថ្ងៃថាកំអាលលើកចូលផ្ទះថ្មីប៉ុន្តែដោយឡែកលោកតាអាចារ្យតម្រូវបាទ
ត្រូវតែម៉ោងហ្នឹងបាទបន្តិចទៀតហ្នឹងគឺលើកអ៊ំវីតាមីន C ចូលទៅក្នុងមឈូសវិញបាទដូច្នេះបាទតិចទៀតបងប្អូនទាំងអស់គ្នានឹងឃើញភាពសោកសង្រេងបាទភាពកើតទុកភាពយំសំណោះអាឡោះអាឡៃអំពីបងពេញប៉ោងផ្ទាល់ផងដែរប្រិមិត្តក៏អាចចូលរួមបានតាមរយៈលេខទូរស័ព្ទបងពេញប៉ោងដូចជា018ការ៉េ7ប្រិមិត្តណានៅចាំលេខទូរស័ព្ទបងពេញប៉ោងជួយប្រាប់ K01 ផងបាទប្រិមិត្តណានៅចាំលេខទូរស័ព្ទបងពេញប៉ោងបាទប្រិមិត្តទាំងអស់គ្នាអាចចូលរួមបាទខមមិនចូលនៅក្នុងនេះទាំងអស់គ្នាផងដែរចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពបាទលោកអ៊ំវីតាមីន C បាទយើងឃើញតារាសិល្បករសិល្បករនីទាំងបងនីតឹងទាំងបងបាទបងអីគេបងអីស្គមមិញបាទបងសេននេះបងសេនបាទបងសេនកូនលោកអ៊ំស៊ីបាទដូចជាបងប្រុសស្គមនេះគឺសិតតារាកំ pl ាញនៅល្បីមក K01 បាទដល់ពេល K01 បាទនេះពេកទៅឡែងនេះពេកទៅបាទសូវចាំឈ្មោះគាត់បាទអញ្ចឹងសំខាន់តៃណាជាស្រ័យផងដែរបាទប្រិមិត្តតាកតងនឹងK01 បានឡាយកន្លែងនេះបាទកំពុងតែរងចាំលោកអ៊ំវីតាមីន C បាទជូនដំណើរលោកអ៊ំវីតាមីន C ជាមួយនឹងប្រិមិត្តទាំងអស់គ្នាដែលត្រៀមនឹងជូនដំណើរលោកអ៊ំវីតាមីន C បាទប្រិមិត្តបាទការជូនដំណើររបស់លោកអ៊ំវីតាមីន C នេះបាទអូយផ្ទះថ្មីរបស់លោកអ៊ំបានមកដល់ហើយប្រិមិត្តទាំងអស់គ្នាបាទផ្ទះថ្មីរបស់លោកអ៊ំបានមកដល់ហើយមកទៅមើលផ្ទះថ្មីរបស់លោកអ៊ំតិចបាទ1500នាក់កំពុងតែមើល K01 គណៈពេលនេះបាទកំពុងតែចង់មើលបាទផ្ទះថ្មីរបស់លោកអ៊ំបាទឥឡូវផ្ទះថ្មីរបស់លោកអ៊ំបានអង្គិលមកដល់ហើយប្រិមិត្តទាំងអស់គ្នាបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពផងបាទឥឡូវនេះផ្ទះថ្មីរបស់លោកអ៊ំបានធ្វើដំណើរមកបន្តិចម្ដងនៅកន្លែងនេះប្រិមិត្តបាទនេះគឺជាផ្ទះថ្មីរបស់អ៊ំបាទមកដល់ហើយប្រិមិត្តទាំងអស់គ្នាយើងចូលរួមពេលឃើញផ្ទះថ្មីរបស់លោកអ៊ំសូមប្រិមិត្តទាំងអស់គ្នាជួយ share និង comment ឲ្យបានច្រើនជួយ like ហើយនឹងជាពិសេសបាទcomment និងរំលែកទុកជាមួយនឹងគ្រួសារនៃសពបាទលេខទូរស័ព្ទបងពេញប៉ោងមកប្រិមិត្តណាចង់ចូលរួមឧបត្ថម្ភនេះគឺ010 8ការ៉េ74ផ្ទះថ្មីរបស់លោកអ៊ំជើងមកដល់ផ្ទះបាទមកដល់ណាបាទអូខេអរគុណច្រើនអូនបាទនេះគឺជាកូនស្រីរបស់លោកអ៊ំវីតាមីន C ផងដែរប្រិមិត្តអស់គ្នាបាទហ៎អត់ថ្មអាយយប្រិមិត្តណែមីក្រូនិយាយសិនបងខ្ចីផៅបែងនេះសាធុប្រកាសណាទាំង4ព្រះអង្គទ្រង់ភាពតាមមោទនីទទួលយកនៅមន្តកៈផតប្រំតែបរិខាលើហើយខាងក្រោយទីទាំងនោះទានណាងមេត្តាបេតោណាងញាតិណាងបេតាណាងសុខិតាហៅតិញាតិយោសូមឧទ្ទិសកងការកុសលបាបអភិសេកដែលកើតអំពីមន្តកៈផតប្រំតែបរិខានៅពេលនេះជួបចំពោះបដិសតិវិញ្ញាណរបស់លោកបាទម៉ៅសមឿនហៅលោកតាវិតាមីន C សូមបរិទ្ធិវិញ្ញាណរបស់លោកតាអនុមោទនាក្នុងនាមភរិយាបុត្រាបុត្រីបកាប្រសាចារក្រុមញាតិសូមឧទ្ទិសកុសលជូនឲ្យតទៅសូមអនុមោទនាទានតែភរិយាបុត្រីប្រុសស្រីបកាប្រសាចារក្រុមញាតិបានធ្វើហើយមាននិយាយអីលេកាន់ក្បាលមីក្រូនេះសាចាអត់ទៅជួនមេត្តាបៃតាខ្ញុំជីដូននឹងជីតាគ្រូអាចារ្យទាំងតោតអង្គញាណមិនត្រង់នេះគុំមកជួបជុំបាទប្រិមិត្តពុកម៉ែបងប្អូនគ្នាបាទចូលសៀឲ្យកាន់ក្បាលមីក្រូកាន់មែនអត់មាននិយាយមួយម៉ាត់បាទប្រិមិត្តពុកម៉ែបងប្អូនគ្នាបាទនេះគឺជាផ្ទះថ្មីរបស់លោកអ៊ំបាទអង្គិលមកដល់ហើយប្រិមិត្តបងប្អូនគ្នាបាទជាផ្ទះថ្មីរបស់លោកអ៊ំវីតាមីន C ប្រិមិត្តបងប្អូនគ្នាបាទហើយផ្ទះថ្មីរបស់គាត់នេះសូមប្រិមិត្តទាំងអស់គ្នាបាទសូមចូលរួមបាទរំលែកទុកហើយសូមចូលរួមបាទទទួលនៅបុណ្យនៅកសលផងដែរផ្ទះថ្មីរបស់លោកអ៊ំវីតាមីន C បានមកដល់ហើយនៅពេលដែលផ្ទះថ្មីរបស់គាត់បានមកដល់បាទគាត់យើងនឹងជូនដំណើរគាត់ឡើងទៅផ្ទះថ្មីរបស់គាត់បាទដូច្នេះគឺទៀមទាតម្រូវឲ្យប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតែមើលការ live របស់ K01 នេះបាទជួយ share ម្នាក់មួយជួយ comment ម្នាក់មួយការបាត់បង់វីរៈសិល្បករដ៏ឆ្នើមនៅក្នុងប្រទេសកម្ពុជារបស់យើងនេះគឺជាការបាត់បង់ភាពបាទសើចភាពសប្បាយពីព្រោះអីបាទការគាត់នៅរស់គាត់ធ្វើឲ្យយើងសើចគាត់ធ្វើឲ្យយើងសប្បាយគាត់ធ្វើឲ្យយើងមានអាយុវែងកាលណាយើងបានសើចយើងបានសប្បាយយើងនឹងមានអាយុវែង
បាទនេះប្រិមិត្តទាំងអស់គ្នាយើងទៅតាមដានមើលបាទបន្តិចម្ដងជាមួយនឹង K01 បាទបន្តិចម្ដងទៅបន្តិចម្ដងបាទឥឡូវនេះគឺការអង្គលបាទនៅផ្ទះថ្មីរបស់លោកអ៊ំវីតាមីន C នេះគឺបានមកដល់តិចទៀតឡើយហើយប្រិមិត្តទាំងអស់គ្នាបងមកជួបឡាំឈូបងបាទមកឈូនៅក្នុងហ្នឹងបងបាទយ៉ាតមកតឡើងណាបងនេះឡើងទៀតបាទគេចាំហើយឡើងបាទអរគុណច្រើនបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នានេះគឺជាផ្ទះថ្មីបាទឡានដឹកផ្ទះថ្មីរបស់លោកអ៊ំបាទវីតាមីន C បាទប្រិមិត្តទាំងអស់គ្នាបាទនេះគឺជាផ្ទះថ្មីរបស់លោកអ៊ំបាទវីតាមីន C បាទ K01 នៅពេលដែល K01 បានឃើញផ្ទះថ្មីរបស់លោកអ៊ំវីតាមីន C បាទមានអារម្មណ៍ថាក្តុកក្តួលហើយរន្ធត់ចិត្តខ្លាំងណាស់ប្រិមិត្តទាំងគ្នារន្ធត់ចិត្តមែនតើបាទផ្ទះថ្មីរបស់គាត់បាទនិយាយលេចចង់ចាញ់ឲ្យប្រិមិត្តទាំងអស់គ្នាបាទជួយសៀមម្នាក់មួយបន្តទៀតប្រិមិត្តទាំងអស់គ្នាបាទផ្លូវនេះគឺស្ថិតនៅផ្លូវ598ប្រិមិត្តទាំងអស់គ្នាបាទលោកអ៊ំក៏បានលាយើងទៅហើយទៅវិញណាទីតាំងអូខេអរគុណច្រើនបាទប្រិមិត្តឪពុកម៉ែបងប្អូនអរគ្នាបាទគេយើងកំពុងតែចិត្តដល់ម៉ោងបាទរន្ធត់ចិត្តដល់ម៉ោងដែលយើងត្រូវបាទលាចាកចេញឆ្ងាយពីបាទនេះផងដែរប្រិមិត្តអរគ្នាមួយ K01 ឥឡូវទៅមើលគេរៀបនៅខាងក្នុងវិញម្ដងប្រិមិត្តអរគ្នាបាទចូលរួមរំលែកទុកជាមួយនឹងលោកអ៊ំទាំងអស់គ្នាប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយតិចទៀត K01 នឹងជួបជាមួយនឹងបងពេញប៉ោងបាទនឹងជួបជាមួយនឹងបងពេញប៉ោងផ្ទាល់តែម្ដងបាទដោយសារបងពេញប៉ោងកំពុងតែទទួលជ័យពីបដិជគុណពីព្រះសង្ឃនៅក្នុងកំពុងតែមានការសូត្រធម៌បាទដូច្នេះខ្ញុំសូមឲ្យបងប្អូនអរគ្នាបាទចូលរួមបាទអាសៀម្នាក់មួយបន្តទៀតបាទជាបុណ្យជាកុសលបាទជាបុណ្យជាកុសលប្រិមិត្តទាំងអស់គ្នាបាទលេខបងពេញប៉ោង018ការ៉េ74ប្រិមិត្តទាំងអស់គ្នាកន្លែងនេះគឺជាកន្លែងដែលយើងត្រូវបាទរង្គលបាទផ្ទះថ្មីរបស់អ៊ំវីតាមីន C បាទផ្ទះថ្មីនេះសង្ឃឹមថាលោកអ៊ំទទួលយកផ្ទះថ្មីនេះទៅហើយបាទឲ្យពរឲ្យជ័យដល់កូនចៅបាទដែលកំពុងតែធ្វើបាទបុណ្យបាទឧទ្ទិសកុសលទៅដល់លោកអ៊ំផងដែរតោះចាប់ឲ្យមើលប្រិមិត្តទាំងអស់គ្នាបាទតិចទៀតប្រិមិត្តទាំងអស់គ្នាមិនយូរប្រហែលទេផ្ទះថ្មីលោកអ៊ំបាទបានមកដល់ហើយមិនយូរប្រហែលទេកូនចៅវគ្គដែលបងប្អូនទប់ទឹកភ្នែកមិនបានគឺបន្តិចទៀតនេះបាទវគ្គដែលបងប្អូនទប់ទឹកភ្នែកមិនបានហើយស្ទើរតែនិយាយលែងចេញគឺក្នុងពេលបន្តិចទៀតនេះផងដែរប្រិមិត្តទាំងអស់គ្នាបន្តិចទៀតនេះបាទឥឡូវនេះការរៀបចំរបស់ប្រិមិត្តបាទបងពេញប៉ោងរវល់ប្រិមិត្តទាំងអស់គ្នាតិចទៀតមានភ្ញៀវសំខាន់មួយរូបទៀតដែលគាត់បានមកទីនេះដូច្នេះយើងទៅតាមបងពេញប៉ោងទាំងអស់គ្នាដើម្បីទទួលភ្ញៀវបាទទទួលភ្ញៀវបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងទៅទទួលភ្ញៀវជាមួយនឹងបងពេញប៉ោងបាទភ្ញៀវមួយរូបទៀតអញ្ចឹងប្រិមិត្ត2100នាក់កំពុងតែមើល K01 គណៈពេលនេះបាទកំពុងតែចូលរួមរំលែកទុកយ៉ាងក្រៀមក្រំជាមួយនឹងគ្រួសារនៃសពបាទជាមួយនឹងអ៊ំវីតាមីន C បាទឥឡូវនេះគឺយើងទៅជាមួយនឹងបងពេញប៉ោងតែម្ដងប្រិមិត្តបាទយើងទៅជាមួយនឹងបងពេញប៉ោងដែលកំពុងតែមកចាំទទួលភ្ញៀវបាទទទួលភ្ញៀវកិត្តិយសដែលគាត់ចូលមកបាទម្ដងម្នាក់នៅទីនេះផងដែរបាទស្ថានភាពនៅទីនេះសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទស្រឡាញ់លោកអ៊ំវីតាមីន C បាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទដោយសារបងពេញប៉ោងគាត់លាហើមមុខលាហើមភ្នែកអស់ហើយប្រិមិត្តទាំងអស់គ្នាបាទដោយសារគាត់យំខ្លាំងពេកបាទ
បាទប្រិមត្តឪពុកម៉ែបងប្អូនអ្នកគ្នាបាទតិចទៀតយើងជាមួយនឹងបងពេញប៉ោងដែលគាត់ដើរចេញមកនេះបាទមកក្រៅបាទហើយមានព្រះអង្គបាទសំឡេងភ្លេងសៀមមួយនេះបាទតិចទៀតយើងត្រូវបាត់បាទពិនពៀតបាទសុំទោសបាទពិនពៀតដែលយើងត្រូវបាត់បង់បាទវិរៈសិល្បករសិល្បករនីបាទបាទប្រិមិត្តឪពុកម៉ែបងប្អូនអរគ្នាបាទនេះគឺបាទដែលយើងកំពុងតែធ្វើការមកឡាយនៅទីនេះបាទមកឡាយនៅទីនេះហើយចាំទទួលបាទយើងឃើញមានបាទប្រមុខថ្នាក់ដឹកនាំខណ្ឌសង្កាត់អីក៏គាត់អញ្ជើញចូលមកដែរប្រិមិត្តអរគ្នាបាទនេះប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាតំណាងនៅក្រសួងសុខាភិបាលដែលគាត់អញ្ជើញចុះមកឲ្យចូលរួមរំលែកទុក្ខជាមួយនឹងគ្រួសារវិសុទ្ធប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះលោកពូអូបងមិញសួរប្រជាពលរដ្ឋធម្មតាបាទតើយើងនៅទីនេះបាទព្រោះយើងចិត្តដល់ម៉ោងនេះហើយប្រិមិត្តទាំងអស់គ្នាតើយើងទៅនេះប្រហែលខ្ទង់ប្រហែលជាមិញម៉ោង 9:15 នាទីអញ្ចឹងនៅខ្វះ10នាទីទៀតយើងដល់ម៉ោងបាទនេះបាទដល់ម៉ោងក្រុមគ្រួសារលើកសពដល់ចូលផ្ទះថ្មីបាទលើកសពចូលផ្ទះថ្មីតោះអាស័យដ្ឋាននៅផ្ទះ188ផ្លូវ598បាទឥឡូវទាក់ទងនឹងអាស័យដ្ឋានប្រិមិត្តអស់នេះជួយសៀមអ្នកមួយដើម្បីមើលអាស័យដ្ឋានឲ្យបានមកចូលរួមទាំងអស់គ្នាតោះយើងហត់តិចបាទទៅមើលអាស័យដ្ឋានហើយយើងបានចូលមករួមនៅខាងក្នុងនេះផងដែរបាទអីគេរូបភាពឆុងហ៎អត់មានដាក់ឆ្នាំណាអីប្រិមិត្តអរគ្នាតោះយើងទៅមើលផ្លូវនៅខាងលើបន្តិចប្រិមិត្តបន្តមកទៀតគឺយើងដល់ម៉ោងហើយយើងគៀកម៉ោងមែនតើយើងគៀកម៉ោងទៅទទួលជូនដំណើរលោកអ៊ំវីតាមីន C បាទការជូនដំណើររបស់លោកអ៊ំវីតាមីន C នេះយើងសង្កេតឃើញថាគឺតិចតួចមែនតើសម្រាប់សិល្បករសិល្បករនីយើងបាទតិចតួចមិនបំផុតហ្មងតើប្រហែលអ្នកទេប្រិមិត្តអរគ្នាបាទតើប្រហែលអ្នកទេបាទនៅទីនេះបងប្អូនមានឃើញតុងមួយផ្លូវ598មានឃើញតុងមួយនៅទីនេះបាទតែមកពីត្រឡោកបែកស្រួលវិញប្រិមិត្តអរគ្នាមកពីត្រឡោកបែកស្រួលវិញបាទមកពីត្រឡោកបែកស្រួលវិញហើយបើសិនជាមកពីវមូកម្មកោសិទ្ធិក៏ស្រួលដែរចាក់មកតាមផ្លូវ598នេះមកដល់ខាងស្ដាំដៃនេះមានឃើញតុងមួយបាទឃើញតុងមួយហើយទល់មុខនេះបាទទល់មុខហ្វាយកាហ្វេបាទទល់មុខហ្វាយកាហ្វេបាទទល់មុខហ្វាយកាហ្វេអញ្ចឹងសូមឲ្យបងប្អូនអរគ្នាបាទអូយដាក់គាត់ចិត្តផ្លូវមិនកើតចិត្តផ្លូវគេចេញចូលបងអត់កើតទេឲ្យគាត់ទៅជ្រុងណានតិចទៅបងបាទទល់មុខហ្វាយកាហ្វេនៅកន្លែងនេះហ្វាយកាហ្វេបាទហ្វាយកាហ្វេបាទហ្វាយកាហ្វេបាទអញ្ចឹងសូមឲ្យប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទជួយសៀមអ្នកមួយបន្តទៀតបាទហើយងាយស្រួលរខ្ញុំគិតថាអត់បាក់រទេបាទគ្រាន់តែផ្លូវនេះចូលឡានអាកាសពិបាកឡានបន្តិចបាទអូយបងញ៉ុងបាទអូយបាទនេះបងញ៉ុងវាសួរបងបាទអូប្រិមិត្តកំពុងតែមើល K01 ជាង 2000 នាក់មិននេះទេបាទខ្ញុំថាតិចទៀតបងញ៉ុងនឹងគាត់អញ្ជើញមកហើយខ្ញុំដឹងតាមឆាតមកអញ្ជើញមកប៉ុន្មានអ្នកដែរបងខ្ញុំមកមួយគ្រួសារខ្ញុំហើយក្រុមការងារខ្ញុំក្រុមកំ pl ែងគាត់មកម៉ោង 2ម៉ោង 2បានគាត់អញ្ជើញមកម៉ោង ចាបាទបញ្ចេញពីអារម្មណ៍តិចមកបងសុំទោសបងតិចមកណាបាទក្នុងការបាត់បង់វិរៈសិល្បករកំ pl ែងដល់3ឈ្មោះនៅក្នុងប្រទេសកម្ពុជានេះក្នុងអារម្មណ៍មកបងមានអារម្មណ៍មិនទេនិយាយរួមទៅខ្ញុំមានអារម្មណ៍ថាសោកស្ដាយដែលអត់បានពេលដែលគាត់ឈឺហ្នឹងខ្ញុំអត់បានទៅមើលគាត់នៅមន្ទីរពេទ្យទេអត់បានទៅជួបនៅពេលដែលគាត់នៅមានដង្ហើមដោយសារខ្ញុំសោកស្ដាយមែនទែនដោយសារខ្ញុំរវល់ពេកសូម្បីតែថ្ងៃនេះខ្ញុំរវល់ដែរប៉ុន្តែដល់ពេលมันអាចអាខានបានព្រោះគាត់ស្លាប់បាត់ទៅហើយអញ្ចឹងខ្ញុំត្រូវតែមកព្រោះខ្ញុំត្រូវទៅថតគាត់នៅប្រសិទ្ធទៀតតែគ្រាន់តែមកដល់ខ្ញុំមិនទាន់បានដើរចូលដល់ក្នុងផ្ទះគាត់ទេគ្រាន់តែឃើញតុងនៅខាងលើហ្នឹងខ្ញុំមានអារម្មណ៍ក្តុកក្តួលខ្លាំងឥឡូវពងនិយាយមួយគ្រួសារខ្ញុំមិញថាញាត់ដៃញាត់ជើងអស់ហើយញាត់ដៃញាត់ជើងចាដល់វាមានអារម្មណ៍ថាភ័យផងមិនដឹងទេដូចថាមានអនុស្សាវរីយ៍អីជាមួយលោកអ៊ំខ្ញុំសេធ្លាប់សម្ដែងជាមួយគ្នាទេបងខ្ញុំអត់ធ្លាប់សម្ដែងរួមជាមួយគាត់ទេប៉ុន្តែពេលដែលទៅកម្មវិធីអញ្ចឹងទៅខ្ញុំឃើញគាត់អញ្ចឹងជំរាបសួរគាត់ទៅនិយាយលេងមួយគាត់ហើយថ
ធ្លាប់ថតកុនមួយគ្នាចាធ្លាប់ថតកុនមួយគ្នាតែមិនមែនតួមួយគ្នាទេប៉ុន្តែរឿងថតជាមួយគ្នាអញ្ចឹងទៅធ្លាប់ញ៉ៃញោះគាត់លេងចាបាទនេះជាគ្រូសាវបងចាបាទវិសុបងបាទស្គាល់ដែរបងស្គាល់បាទអរគុណច្រើនបងសម្រាប់ចំណាយពេលវេលាទាំងបងញ៉ុងទាំងបងបាទមកចុះមកម្លែកទុកលោកអ៊ំវីតាមីន C បាទបងបាទចេញពីអារម្មណ៍ទៅខ្ញុំសួរពីបងញ៉ុងហើយបញ្ចេញពីអារម្មណ៍តិចបន្ទាប់ពីបានឃើញតុងបន្ទាប់ពីបានលើដំណឹងដល់ក្តុកក្តួលនេះបងបាទពេលដែលបានទទួលដំណឹងហើយហ្នឹងគឺក្នុងចិត្តខ្ញុំរន្ធត់គេថាក្តុកក្តួលដោយនឹកស្មានមិនដល់ថាពេលវេលាឆាប់សម្រាប់គាត់ពេកអញ្ចឹងណាបងបាទដល់ពេលយើងទទួលដំណឹងហ្នឹងទៅធ្វើឲ្យយើងហ្នឹងទួលដំណឹងតាំងពីល្ងាចមិញមកម្លេះបាទអញ្ចឹងក៏គិតថាចង់មកតាំងពីយប់ប៉ុន្តែគាត់ថាហៅមិត្តភ័ក្ដិនោះហៅមិត្តភ័ក្ដិនេះមកក៏អត់គាត់សន្យាថាមកព្រឹកនេះជួបជុំគ្នាតែម្ដងទៅអញ្ចឹងក៏សង្ងំខ្លួនឯងគេមករយៈទៅបានព្រឹកឡើងមកឥឡូវមកនេះក៏បានឃើញចិត្តស្ដាយគាត់មកដល់ឃើញទងពលឹងហ្នឹងកាន់តែធ្វើឲ្យបាយមុនញ័រអារម្មណ៍ញ័រផងរន្ធត់ផងបាទមានប្រវត្តិអនុស្សាវរីយ៍សម្ដែងរឿងឬក៏ថតកុនឬក៏លេងកំ pl ែងមួយគាត់ទេបងខ្ញុំអត់ដែលបានសម្ដែងកំ pl ែងអីមួយគាត់ទេប៉ុន្តែការដែលខ្ញុំមិនទាន់ចូលសិល្បៈកំ pl ែងខ្ញុំលេងល្ខោនហ្នឹងគឺខ្ញុំធ្លាប់ជួបគាត់នៅតាមរោងល្ខោននិងធ្លាប់មកគេងផ្ទះគាត់បាទខ្ញុំធ្លាប់គេងផ្ទះគាត់ដោយសារតាមខ្សែរយៈចាស់គាត់គ្រូល្ខោនខ្ញុំហ្នឹងគាត់ស្គាល់គ្នារយៈគាត់មិត្តភ័ក្ដិគាត់ណាបាទហើយខ្ញុំហ្នឹងមកហូបបាយហូបអីផ្ទះគាត់អញ្ចឹងទៅខ្ញុំកាលហ្នឹងខ្ញុំលេងល្ខោនដែរទេបាទដល់អញ្ចឹងទៅក៏ដល់ពេលយើងនឹកឃើញនឹកឃើញដល់រឿងចាស់ហ្នឹងគឺវាសំណោះដល់ឥឡូវដល់ពេលអញ្ចឹងធ្វើឲ្យយើងហ្នឹងនឹកឃើញរឿងដែលគាត់យើងធ្លាប់ហូបបាយផ្ទះគាត់ធ្លាប់គាត់បដៅយើងកាលយើងនៅក្មេងអូនឯងលេងល្ខោនអីចេះមួយខំប្រឹងលេងល្ខោនការអ៊ំក៏លេងល្ខោននៅបាត់ដំបងអីចឹងមួយគ្នាមកអីចឹងណាបងបាទគាត់តែប៉ុណ្្នឹងវាអត់បានសម្ដែងមួយគាត់ទេបាទអរគុណច្រើនបងអញ្ចឹងអញ្ជើញបានអញ្ជើញចូលក្នុងបាទតើបាទអរគុណច្រើនបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបងប្អូនប្រហែលបានស្គាល់ហើយបងខ្ញុំដែលគេភិកច្រើនគេហៅថាខ្ញុំបាទដែលគាត់ជាតារាកំ pl ែងដល់3ឈ្មោះនៅក្នុងប្រទេសកម្ពុជារបស់យើងគឺតារាកំ pl ែង CTN ជាមួយនឹងកំ pl ែងក្រុមកំ pl ែងបងពាក់មីផងដែរបាទបន្តិចទៀតគឺមានវត្តមានបងពាក់មីបាទបងពាក់មីក៏គាត់អញ្ជើញមុនដែរប្រិមិត្តអរគ្នាបាទប៉ុន្តែយើងដល់លម៉ោងលមុំប្រិមិត្តអរគ្នាដល់ម៉ោងលមុំដែលយើងត្រូវជម្រាបលាពីលោកអ៊ំវីតាមីន C ដល់ម៉ោងលមុំដែលយើងត្រូវបាទឃ្លាតឆ្ងាយពីលោកអ៊ំវីតាមីន C ដល់ម៉ោងដែលយើងត្រូវមានភាពក្តុកក្តួលបាទសំណោះអាឡោះអាឡៃពីលោកអ៊ំវីតាមីន C ដូច្នេះប្រិមិត្ត 3000 នាក់កំពុងតែមើល K01 បាទសូមចូលរួមទៅខាងក្នុងបាទទស្សនាបាទជាបន្តទៀតហើយនឹងចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមិត្តបាទតិចប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាយើងបានឃើញហើយពីតារាកំ pl ែងបាទបងញ៉ុងក៏បានជើញមកដល់បាទហើយក៏បងបាទជាស្វាមីរបស់គាត់បាទមិនជាស្វាមីរបស់គាត់បាទជាស្វាមីរបស់គាត់បាទគេស្មោះស្គាល់អត់ដឹងសោះហ្មងថាបងប្រុសម្នាក់នឹងជាស្វាមីរបស់បងញ៉ុងបាទនេះគឺជាបាទផ្ទះរបស់អ៊ំវីតាមីន C ដែលអង្កលទៅក្នុងពេលបន្តិចទៀតនេះប្រិមិត្តអរគ្នាបាទលេខទូរស័ព្ទរបស់បងញ៉ុងគឺសុំទោសបងប៉ោងគឺមាន010 8 ការ៉េ 74 010 8 ការ៉េ 74ផងដែរបាទជួយសៀមម្នាក់មួយកុំលើភាពក្តុកក្តួលបាទចិត្តមកដល់ឲ្យប្រិមិត្តអរគ្នាភាពក្តុកក្តួលនេះបាទភាពសោកសង្រេងបាទតិចទៀតបាទ AK01 នឹងឡើងទៅទទួលបងពាក់មីដែលគាត់មកបន្តិចទៀតនេះបាទបងញ៉ុងគាត់បានជើញមកហើយអញ្ចឹងតារាកំ pl ែងដល់3ឈ្មោះនៅក្នុងប្រទេសកម្ពុជារបស់យើងគឺគាត់មកបន្តិចទៀតនេះបាទយើងឃើញសិល្បករសិល្បករនីសិល្បៈសម្ដែងបាទនិយាយគឺមកនេះមកឈុតនេះគឺឃើញតែកំ pl ែងតារាសម្ដែងអត់ទាន់បានឃើញមកទេប្រិមិត្តអរគ្នាបាទអត់ទាន់បានឃើញមកទេបាទគឺហួសចិត្តមែនតើប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាគឺហួសចិត្តបាទស្ថានភាពបាទនេះឈ្មោះពិតរបស់លោកអ៊ំវីតាមីន C ដែលគាត់មានឈ្មោះថាម៉ៅសាមឿនបាទម៉ៅសាមឿនអាយុ69ឆ្នាំបាទគាត់79ឆ្នាំបាទ69នេះដាក់ស79ឆ្នាំអញ្ចឹងបងណោះអសគាត់69ឆ្នាំខ្ញុំមើលអសហ្នឹងខ្ញុំនិយាយខុសហ្នឹង79ឆ្នាំបាទអូគេមកដល់អញ្ចឹងដឹងដែរបងហ៎អូដឹងហើយបាទគាត់ដឹងហើយ
បាទ79ឆ្នាំអញ្ចឹងលើ10ឆ្នាំលើអាយុគាត់10ឆ្នាំបាទស្ថានភាពនៅទីនេះប្រិមត្តទាំងអស់គ្នាបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពបន្តទៅជាមួយនឹង K01 បាទការចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពបាទចំនេះណាគេនោះមកបាទគាត់69ឆ្នាំទេប្រិមត្តទាំងអស់គ្នាបាទ69បាទប្រិមត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបងអផៅបែងបងមទាវយុគមួយដាក់បញ្ចូលចប់មកនៅមួយទៀតយកបងយកអរគុណច្រើនបងអរគុណសានមើលថា3000ជាងនេះបងសុំយកផៅបែងមួយទៀតបាទអរគុណច្រើនសម្រាប់ការចូលរួមបាទអរគុណច្រើនសម្រាប់ការបាទមកទស្សនាបាទជាមួយនឹង K01 បាទដល់ម៉ោងមកណាបាទបងដល់ម៉ោងហ្នឹងមកណាបាទអូយប្រិមត្តទាំងអស់គ្នាបាទដល់ម៉ោងហើយបាទប្រិមត្តទាំងអស់គ្នាបាទដល់ម៉ោងយើងចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមត្តទាំងអស់គ្នាបាទចូលរួមមែនតើសម្រាប់ការចូលរួមមួយនេះបាទហ្នឹងខ្ញុំសភាឲ្យបងភាពអង្គញងហើយប្រិមត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទK01 ដោយសារ K01 ចាំមើលសួរលេខបងពេញប៉ាមួយទៀតសារលេខហ្នឹងគឺរវល់រហូតបងអាលេខដែលយើងប្រកាសយុគមិញអាការ៉េ7យុគមិញហ្នឹងជាប់រវល់រហូតទេរវល់រហូតឥឡូវអត់ក៏លេខមួយទៀតដាក់លេខមួយទៀតយក098 098ប្រិមត្តទាំងអស់គ្នាបាទប្រិមត្តបើលេខនោះចូលរវល់ប្រិមត្តអាចតាក់ទងមកលេខ098 បាទ225ប្រិមិត្តបាទ225បាទអរគុណច្រើនប្រិមិត្តបាទ3400នាក់កំពុងតែមើល K01 គណៈពេលនេះបាទសង្ឃឹមថាតិចទៀតយើងបានបងសុំពឹងតិចបងសុំជួយកាន់តិចបាទចូលនេះបើកកន្លែងណាបងអូតូអូខេបងភាសានេះបងភាសាអរគុណច្រើនបាទភាសានេះសារព័ត៌មានបាទយើងមិនបានយកមកអរគុណច្រើនបងអរគុណបាទតិចទៀតយើងត្រូវឃ្លាតឆ្ងាយពីអ៊ំវីតាមីន C បាទបន្តិចម្ដងហើយជំនួសមុខឲ្យគ្រួសារក៏សូមអរគុណទៅដល់បងតឹងអរគុណទៅដល់បងញងអរគុណទៅដល់បងប្រុសបាទអៃដលខ្ញុំទៀតកៃដបាទបងបាទកៃដបាទហ្នឹងខ្ញុំបាទខ្ញុំឃើញមកបងកំ pl នៅពេលឈ្មោះបងបាទអរគុណច្រើនបងសម្រាប់ការចូលរួមជាមួយបងញងផងដែរបងបាទអរគុណបាទបាទអូបាទមានពំពុយមានអីបាទអូបាទចាប់ដើមមកតារាកំ pl អីមកច្រើនណាស់ប្រិមិត្តអស់គ្នាបាទមកច្រើនណាស់បាទជួយសៀមអ្នកមួយបាទគឺបន្តិចទៀតនេះប្រហែលជាប្រហែលនាទីនេះទេប្រិមិត្តអស់គ្នាបាទឲ្យយើងត្រូវឃ្លាតឆ្ងាយពីអ៊ំបាទវីតាមីន C ឃ្លាតឆ្ងាយពីតារាកំ pl ដល់13ឈ្មោះនៅក្នុងប្រទេសកម្ពុជាយើងត្រូវឃ្លាតឆ្ងាយយើងត្រូវលែងបានសើចជាមួយនឹងបាទលោកអ៊ំទៀតហើយដោយសារលោកអ៊ំគាត់លាចាកលោកនេះទៅចោលយើងទាំងអស់គ្នាហើយដូច្នេះសូមប្រិមិត្តឪពុកម៉ែបងប្អូនជាង3000នាក់នេះដែលកំពុងមើល K01 បាទសូមសៀនឹងចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពនេះទាំងអស់គ្នាផងដែរឥឡូវឃើញបងពំពុយយើងឃើញបាទវិរៈសិល្បករបាទបងជួយមកបាទនេះប្រិមិត្តអរគ្នាអាចចូលមើលដោយសារនេះការរៀបចំបាទសពរបស់គាត់នេះបានឡើងប្រិមិត្តមកយូរនាំប្រិមិត្តទាំងអស់គ្នាមកមើលសពអ៊ំវីតាមីន C បន្តិចបាទសពអ៊ំវីតាមីន C បាទត្រូវបានបាទក្រប10ត្រូវបានកំពុងតែរៀបចំបាទឡើងមកឈូសបាទដាក់ចូលមកឈូសបាទដាក់ចូលផ្ទះថ្មីរបស់គាត់ក្នុងពេលបន្តិចទៀតនេះហើយប្រិមិត្តទាំងអស់គ្នាបាទសូមប្រិមិត្តទាំងអស់គ្នាបាទចូលរួមរំលែកទុកបាទបន្តទៀតផងដែរប្រិមិត្តបាទការចូលរួមរំលែកទុករបស់បងប្អូនបាទវាជារឿងមួយបងសុំបញ្ជាក់បន្តិចបងសុំបញ្ជាក់កន្លែងនេះបន្តិចបងមិនទេបងសុំបញ្ជាក់យកបងសុំបញ្ជាក់តែតទៅនឹងដាក់នេះឆុងនេះអីចឹងអត់ដាក់ឆុងទេដោយសារតាអាចារ្យគាត់អត់ឲ្យដាក់នៅលើតាឆុងនោះអ្នកខ្លះគាត់អត់ហ៊ានអញ្ជើញមកបាទបើតាមចិនសាយគេត្រូវដាក់តាមឆុងដល់ពេលតាមដេញតាមអាចារ្យវេលាតាមអាចារ្យខ្មែរគឺអត់ដាក់ឆុងទេបងបាទអូខេអរគុណច្រើនបងបាទនេះគឺជាផ្ទះថ្មីរបស់អ៊ំបានមកដល់ហើយប្រិមិត្តទាំងអស់គ្នាបាទផ្ទះថ្មីរបស់លោកអ៊ំបាទបានមកដល់ហើយបាទ
បាទនេះគឺជីវៈមួយដែលប្រិមិត្តទាំងអស់គ្នាបាទរន្ធត់ហើយនឹងស្រក់ទឹកភ្នែកបាទទប់ទឹកភ្នែកមិនបាននៅពេលបន្តិចទៀតនេះប្រិមិត្តទាំងអស់គ្នានៅពេលបន្តិចទៀតនេះថយក្រោយទៀតថយក្រោយបើយើងអត់ថយមកនោះថយទៅជ្រុងនោះថយជ្រុងនោះបាទផ្ទះថ្មីរបស់លោកអ៊ំបាទវីតាមីន C បាទប្រិមិត្តទាំងអស់គ្នាតិចទៀតយើងនឹងក្តុកក្តួលបាទយើងនឹងបាទរន្ធត់ចិត្តនៅពេលបន្តិចទៀតនេះបាទបន្ទាប់ពីអ៊ំបាទបានឡើងចូលមកផ្ទះថ្មីរបស់គាត់បាទប្រិមិត្តទាំងអស់គ្នាបាទតិចទៀតបាទក្នុងពេលបន្តិចទៀតនេះប្រិមិត្តអពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែជួយ share និង comment ជាច្រើននេះបាទសូម comment លេខទូរស័ព្ទបងពេញប៉ោងមិញនិងបងប្រុសមិញឡើងផងប្រិមិត្តទាំងអស់គ្នាបាទសូម comment ឡើងផងបាទដើម្បីជាដំណឹងចែកជូនទៅដល់ប្រិមិត្តអពុកម៉ែផ្សេងទៀតបាទអ្នកផ្សេងទៀតដែលជាប្រិមិត្តគាត់ជាអ្នកគ្រប់គ្រងគាត់បាទតិចទៀតយើងបែកពីអ៊ំហើយប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទតិចទៀតអ៊ំគាត់បានឃ្លាតចេញពីយើងទៅហើយបងមកតិចទៀតអ៊ំទៅចោលបងហើយបងលេចាក់ច្បងហើយបងមានអីប្រិមិត្តគឺចូលរួមរំលែកទុកច្រើនណាបងមានអីចង់អរគុណទៅដល់ប្រិមិត្តទាំងអស់គ្នាបងមានអារម្មណ៍ថាសោកស្ដាយជំនួសបងអត់មានអីនិយាយច្រើនគេពីរៀមដៃ10អរគុណដល់ពុកម៉ែបងប្អូនដែលជួយរំលែកទុកដល់ពេញប៉ោនៅក្រុមគ្រួសារតិចទៀតប៉ាខ្ញុំលៀនអ្នកទាំងអស់គ្នារហូតហើយប៉ាខ្ញុំលេងបានមកលេងឲ្យអ្នកទាំងអស់គ្នាសើចទៀតហើយមានអីនេះអត់បងមានអីចង់ជូនពរប៉ាឲ្យចិត្តណាបងចង់ជូនប៉ាទៀតទេបងសម្រាប់បងជាកូនមានចិត្តក្រោយមែនតែមិនបងខ្លាចទៅជាកូនគាត់ម្ដងទៀតបងខ្ញុំអត់ដែលបានសួរយកបងគាត់ជាមនុស្សយ៉ាងម៉េចដែរបងរស់នៅជាមួយគាត់តាំងពីតូចរហូតដល់ប៉ាបងគឺជាប៉ាម្នាក់ដែលល្អនិយាយចំគឺប៉ាបងគាត់ធ្លាក់បងសម្រាប់កូនទាំងអស់ឲ្យតែកូនមានក្តីសុខគឺគាត់សប្បាយចិត្តមានចំណៃឆ្ងាញ់មួយម៉ាត់ក៏គាត់មិនដែលភ្លេចកូននេះតែតែវិចខ្ចប់យកមកឲ្យរហូតអាចបញ្ជាក់ប្រាប់ប្រិមិត្តទាំងអស់គ្នាទេថាសពរបស់លោកតាត្រូវយកទៅនៅវត្តណាហើយនៅថ្ងៃណាដែរបងចាគឺសពលោកប៉ាត្រូវបានវេលានៅថ្ងៃអាទិត្យទី1ខែមេសានេះតែម្ដងហើយយើងដង្ហែចេញពីផ្ទះនេះនៅម៉ោង3រសៀលទៅកាន់វត្តមង្គតបុរីកបិលភ័ស្ត្របានទៅរំលាយនៅនឹងទាំងនោះចាបងមានអីចង់สนុំពរប្រិមិត្តអាចចង់สนុំពរអាចចូលរួមបានចាបើសិនជាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនចង់ចូលរួមនឹងហែសពលោកប៉ាជាចុងក្រោយអាចចូលរួមជាមួយនឹងក្រុមគ្រួសារនាងខ្ញុំបាននាងខ្ញុំពិតជាអរគុណច្រើនចិត្តរបស់ណាគាត់ទៅបានសុខហើយបងគាត់ទៅបានសុខហើយបងបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទប្រិមិត្តគណៈពេលនេះបាទបន្តិចទៀតនេះបាទឥឡូវនេះកំពុងតែរៀបចំបាទផ្ទះថ្មីឲ្យលោកអ៊ំវីតាមីន C បាទនេះគឺជាផ្ទះថ្មីផងដែរបាទបងការរៀបចំនេះបងការរៀបចំនេះបងអញ្ជើញមកពីខាងក្រុមហ៊ុនណាដែរបាទខ្ញុំខាងក្រុមហ៊ុន66អាំង66ទីតាំងនៅមុខពេទ្យរុស្ស៊ីមុខពេទ្យរុស្ស៊ីបងណា271បាទអរគុណច្រើនបងអរគុណបាទខ្ញុំសួរគាត់បែបនេះប្រិមិត្តអង្គគ្នាអាចតំណងគាត់បានបាទហើយគាត់បានប្រាប់ទីតាំងបាទគាត់ស្លាប់ទៅហើយគាត់បានសេចក្តីសុខបាទនេះគឺជាចៅដែលគាត់ស្រឡាញ់ជាងគេបាទចៅស្រីដែលគាត់ស្រឡាញ់ជាងគេផងដែរតិចទៀតត្រូវបាត់លោកតាតិចទៀតត្រូវបាត់លោកតាមានអីចង់ជូនពរលោកតាបានសេចក្តីសុខអត់កូនចៅកូនលោកតាគាត់បានទៅកាន់សុគតិភពបាទស្រឡាញ់លោកតាស្រឡាញ់លោកតាស្រឡាញ់ចៅខ្លាំងមែនអត់ឃើញទៅណាដឹកដៃរហូតចាអត់ចាកូនស្រីឈ្មោះអីគេណាឈ្មោះនេះជ្រីខំប្រឹងរៀនកុំឲ្យលោកតាអស់សង្ឃឹមនឹងអត់ចា
ប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះកំពុងតែរៀបចំផ្ទះថ្មីជូនទៅដល់លោកតាផងដែរបាទបន្តិចទៀតបាទអត់ប្រហែលជាប្រហែលនាទីខាងមុខនេះបាទលោកតានឹងលេខឆ្ងាយពីបងប្អូនទាំងអស់គ្នាហើយបាទប្រហែលនាទីនេះបាទកូនចៅបាទលែងបានឃើញមុខគាត់រហូតហើយបាទដូច្នេះសូមឲ្យប្រិមិត្តបាទជាង 3000 នាក់នេះបាទជួយ share វីដេអូម្នាក់មួយបាទចូលរួមរំលែកទុកម្នាក់មួយដើម្បីបាទឲ្យលោកតាទៅបានស្ងប់សុខឲ្យព្រលឹងលោកតាដែលជាតារាកំ pl ែងជា idol នៅក្នុងដួងចិត្តយើងនេះបាទទៅបានស្ងប់សុខដោយសារមានបងប្អូនគាំទ្របាទជួយ share វីដេអូជួយ share ជូនដំណើរគាត់បាទក្នុងពេលបន្តិចទៀតនេះផងដែរការរៀបចំការទុកដាក់បាទហៅបងអូបងចេញណាបងមើលតាម line ខ្ញុំបងមើលតាម line ខ្ញុំបាទអប្រិមិត្តអពុកម៉ែបងប្អូនអរគ្នាបាទដោយសារគាត់មកគ្នាច្រើនគាត់មកគ្នាដល់មួយឡាននោះអញ្ចឹងខ្ញុំនាំប្រិមិត្តអរគ្នាបាទទៅ live ទីតាំងឲ្យគាត់បានមើលចូលហ្មងបាទឲ្យខ្ញុំប្រាប់គាត់ឡើង 3-4 ដងគាត់រត់ឃើញទេអញ្ចឹងឲ្យគាត់មើល live របស់ខ្ញុំមកឲ្យប្រិមិត្តទាំងអស់គ្នាជួយ share ទៅហើយបងសពឲ្យម៉ាននាទីទៀតបងសពឲ្យម៉ាននាទីនៅសពហាក់ប្រហែលជា5-10នាទីទៀតបងណាតោះ5-10នាទីទៀតយើងអាចឡើងទៅលើបានប្រិមិត្តទាំងអស់គ្នាបាទនាំប្រិមិត្តទាំងអស់គ្នាទៅមើលទីតាំងហើយផ្លូវចូលមកបាទផ្លូវចូលមកនៅក្នុងទីតាំងនេះផ្ទះរបស់គាត់188ផ្លូវ598ប៉ុន្តែផ្លូវនេះក៏ផ្លូវ598បងប្អូនអត់ដឹងបាទបងប្អូនទៅមើលនៅស្ថានភាពខាងក្រៅ 1K01 តាមបណ្ដាផ្លូវ598គ្រប់ប្រិមិត្តឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទនៅស្ថានភាពនៅទីនេះបាទប្រិមិត្តទាំងអស់គ្នាមកទៅដំណើរសន្សំបាទការតាំងរូបបាទមួយនេះបាទនេះគឺជាភរិយារបស់លោកអ៊ំដែលកំពុងតែមើលរូបបាទរបស់ប្តីគាត់បាទកាត់ចិត្តទៅអ៊ំប្រហែលប្រហែលនាទីនេះបាទប្តីអ៊ំបានជម្រាបលាអ៊ំហើយចឹងអ៊ំកាត់ចិត្តទៅគិតមិនរួចទេអ្នកណាក៏មាននេះដែរហើយអ៊ំគាត់ក៏មានអាយុវែងផងដែរហើយមានអីចង់និយាយថាមានអីចង់ជូនពរដល់លោកអ៊ំដល់ជាស្វាមីរបស់លោកអ៊ំទេអ៊ំជូនពរឲ្យបងបានទៅបានសុខបានសុខអត់អីអ៊ំអត់អីទេអ៊ំណាបាទថែសារសុខភាពផងអ៊ំដើម្បីមើលកូន 4-5 នាក់បន្តទៀតបាទតោះប្រិមិត្តទាំងអស់គ្នាបាទទៅជាមួយ K01 មកផ្លែតប្រហែលជាបានតែ3នាទីប្រិមិត្តទាំងអស់គ្នាពីព្រោះតិចទៀតយើងបងពេញប៉ោងនឹងត្រូវជូនដំណើរលោកអ៊ំវីតាមីន C បាទការជូនដំណើររបស់លោកអ៊ំវីតាមីន C នេះសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមរំលែកទុកឲ្យបានច្រើនចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទហើយបងប្អូនណាបានមកបាទបានមកចូលរួមបងប្អូននេះផ្លូវនេះប្រិមិត្តទាំងអស់គ្នាផ្លូវនេះបាទបងប្អូនថ្ងៃទាំងថ្ងៃសពក៏បងប្អូនអាចមកផ្លូវនេះបានបាទការជួយសៀរបស់បងប្អូនគឺជាបុណ្យជាកុសលឲ្យបងប្អូនអរគ្នាបានដឹងបាទតិចទៀតយើងមានបាទក្រុមសិល្បករសិល្បការីមកឡាននេះតែគាត់រត់អត់ទាន់ឃើញបាទដល់ពេលគាត់រត់អត់ទាន់ឃើញK01មកបង្ហាញផ្លូវបងប្អូនអរគ្នាមើលបាទនេះប្រហែលគាត់មើលបាទអស់លោកបងប្អូនដែលមានអំណងចង់មកនៅទីនេះបាទដល់ទីអាចមាននេះបាទអូឡានចតដល់2ជួរកដាផ្លូវចឹងហ្មងបងណាបាទនៅទីនេះប្រិមិត្តអត់ពិបាករកទេបាទនេះហ្វាយកាហ្វេបាទនៅហ្វាយកាហ្វេហើយមកនឹងឃើញឡានអស់លោកអូចតកដាផ្លូវហ្មងបាទឡានអស់លោកនេះបាទយើងមកពីមូកម្មកោស៊ីធីបាទហូស្តុបមួយបាទហូស្តុបនេះស្តុបផ្លូវ85នេះគឺយើងមានបាទមកដល់នៅកសាមដៃយើងឃើញតុងជ័យសមួយបាទគេហៅតុងបលឹងសមួយបាទតុងបលឹងបាទហើយបើសិនជាប្រិមិត្តទាំងអស់គ្នាមកពីតឡោកបែកបាទប្រិមិត្តមកពីតឡោកបែកគឺនៅខាងសាមដៃមានហ្វាយកាហ្វេបាទហើយនៅខាងឆ្វេងដៃមានតុងបលឹងបាទអញ្ចឹងប្រិមិត្តទាំងអស់គ្នាអត់ពិបាករកទេបាទសូមបញ្ជាក់ភាសាទៀតបាទគឺមកពីខាងតឡោកបែកបាទមកពីខាងតឡោកបែកគឺនៅខាងស្ដាំដៃមានហ្វាយកាហ្វេនេះហ្វាយកាហ្វេនៅក្រោយបាទហ្វាយកាហ្វេហ្នឹងគួរតែឧបត្ថម្ភK01មកប្រម៉ូតឡើងមកព្រឹកហើយបាទមានហ្វាយកាហ្វេស្ដាំដៃខាងឆ្វេងដៃគឺមានតុងបលឹងបាទគឺមានតុងបលឹងបញ្ជាក់ភាសាទៀត
បាទបងប្អូនអរគ្នាមកពីខាងតឡោកបែកមកពីខាងកំពុងកម្មកោសិទ្ធីនៅខាងស្ដាំដៃមានទងបលឹងនៅខាងឆ្វេងដៃគឺមាន Fire Cafe មកដល់ឃើញឡានចតញ៉ៃញ៉ៃហ្នឹងហើយបាទបាទតោះអរប្រិមិត្តទាំងអស់គ្នាគឺដល់វគ្គរន្ធត់អីឥឡូវម៉ាក់ខ្ញុំជាប់ live តិចម៉ាក់ខ្ញុំជាប់ live ម៉ាក់បាទខ្ញុំជាប់ live ម៉ាក់ទេមកទៀតណាបាទអរប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះដល់វគ្គបាទដល់វគ្គរន្ធត់ឲ្យប្រិមិត្តទាំងអស់គ្នាដល់វគ្គដែលប្រិមិត្តទាំងអស់គ្នាបាទតន្ទឹងរង់ចាំបាទតន្ទឹងរង់ចាំមើលភាពក្តុកក្តួលរបស់គ្រួសារឥឡូវនេះគឺបានមកដល់ឲ្យប្រិមិត្តទាំងអស់គ្នាតោះបាទយើងធ្វើដំណើរទៅតិចបាទយើងធ្វើដំណើរទៅជូនដំណើរលោកអ៊ំវីតាមីន C ទាំងអស់គ្នាបាទមកព្រឹកនេះគឺដើរចុះដើរឡើងមកព្រឹកហើយប្រិមិត្តទាំងអស់គ្នាបាទសូមឲ្យប្រិមិត្តទាំងអស់គ្នាបាទជួយសៀបន្តទៀតបាទ 3.3k ហើយបាទនៅសល់5នាទីទៀតទេប្រិមិត្តទាំងអស់គ្នាគឺដល់ម៉ោងហើយបាទជួយសៀរំលែកទុកជាមួយនឹងអ៊ំវីតាមីន C ទាំងអស់គ្នា K01 សុកចិត្តមកបង្ហាញផ្លូវរបស់ប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាហើយសុកចិត្តទៅថតយកសកម្មភាពគឺតែម្នាក់ឯងទេគឺទៅពីអ្នក K02 បាទ K01 និង K02 បាទដូច្នេះគឺទាមទារការគ្រប់គ្រងរបស់ប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតាមដាននៅការ live របស់ K01 គណៈពេលនេះបងបេងប៉ោងត្រូវបានបាត់បង់ឪពុកជាទីស្រឡាញ់បាទខ្ញុំប្រិមិត្តទាំងអស់សិល្បករសិល្បករនីនៅក្នុងប្រទេសកម្ពុជាទាំងមូលត្រូវបាត់បង់បាទអ៊ំវីតាមីន C បាទអ៊ំវីតាមីន C ឥឡូវផ្ទះថ្មីរបស់គាត់ត្រូវបានរៀបចំរួចរាល់ហើយបាទនៅឡើយយកម៉ោងបាទប្រហែលនាទីនេះទៀតបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាទាំងសម្លេងទាំងរូបភាពសង្ឃឹមថាប្រិមិត្តទាំងអស់គ្នាបានទស្សនាច្បាស់បាទច្បាស់ហើយសូមប្រិមិត្តទាំងអស់គ្នាជួយខមមិនបាទម្នាក់មួយផងថាទាំងសម្លេងទាំងរូបភាពបានច្បាស់ផងដែរនេះគឺជារឿងមួយដែលK01ចង់បញ្ជាក់ទៅប្រាប់ទៅប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ព្រមទាំងលោកពូលអ៊ំលោកតាលោកយាយបងប្រុសបងស្រីជាពិសេសអស់លោកមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ស្ថាប័នអង្គភាពក្រសួងទាំងអស់ផងដែរទោះបីយ៉ាងណាទោះបីខំប្រឹងប្រែងយ៉ាងណាទោះបីមានលុយបែបណាទោះបីមានវិឡាប៉ុណ្ណាក៏គេចមិនរួចពីការស្លាប់ដែរចឹងហើយដែលពេលនៅរស់ធ្វើតែល្អទៅបាទធ្វើល្អទៅគេឈ្មោះល្អបាទសាយពេកដោយលោកអ៊ំវីតាមីន C ទេបាទមើលការគាត់ត្រូវប្រពន្ធកូនជាតារាសិល្បករដ៏ល្បីនៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យប្រិយមិត្តទាំងអស់គ្នាបានសើចបានសប្បាយតែគណៈពេលនេះក៏បានលាចាកលោកហើយនៅសល់ទុកតែខោអាវមកកាផ្លេនេះអត់មានអីយកបានទៅទេបាទដូច្នេះបានK01សំណុំពរដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសអស់លោកអ្នកមានមួយចំនួនបាទសុំធ្វើអំពើល្អឲ្យបានច្រើនបាទយើងគិតមិនរួចទេអ្នកណាក៏គិតមិនរួចដែរពីការស្លាប់បាត់បង់ជីវិតមួយនេះបាទឥឡូវដល់ម៉ោងហើយប្រិមិត្តអស់គ្នាដល់ម៉ោងបាទបងពេញប៉ោងបានបោះដៃហៅទៅហើយបាទយើងទៅសន្សំបាទយើងទៅក្នុងបាទស្ថានភាពមួយដែលមានភាពសោកស្ដាយបាទសោកសង្រេង2បាទដល់វេនប្រិមិត្តអស់គ្នាបាទដល់ម៉ោងហើយបាទដល់ម៉ោងហើយគណៈពេលនេះប្រិមិត្តបាទព្រមទាំងចៅប្រុសចៅស្រីមួយប្រុសមួយស្រីបាទសូមអញ្ជើញចូលមកខាងក្នុងដើម្បីថតជុំគ្នាមួយអស់ហើយខ្ញុំរំកិលលោកអ៊ំវីតាមីន C ហ្នឹងចូលចាស់ថ្មីហើយសូមអញ្ជើញដល់មកដល់វេលាហើយបាទប្រិមិត្តអពុកម៉ែបងប្អូនទាំងគ្នាបាទឥឡូវនេះយើងដល់ម៉ោងហើយបាទយើងដល់ម៉ោងទៅធ្វើនេះហើយបាទដូច្នេះសង្ឃឹមថាលោកពូទៅបានឲ្យស្ងប់ចុះប្រិមិត្តទាំងគ្នាបាទលោកពូទៅបានស្ងប់ចុះកាមេរ៉ាដិតនេះយល់ការក្រុមគ្រួសារក៏ដូចជាបងប្អូនក៏ដូចជាបាទកូនប្រសាបងប្អូនចង់ស្ទីបាទទៅលើកតាបាទវគ្គក្តុកក្តួលបាទមួយនេះបានកាត់ឡើងឲ្យប្រិមិត្តអស់គ្នាបាទវគ្គក្តុកក្តួលបានកើតមកដល់ហើយ
បាទសូមប្រិមិត្តអពុកម៉ែបងប្អូនទាំងអស់គ្នាបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទសូមចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាប្រិមិត្តទាំងអស់គ្នាបាទសៀមួយទាំងអស់គ្នាប្រិមិត្តបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារបងពេញប៉ោងបាទស្ថានភាពបាទសន្សំពីលោកអ៊ំវីតាមីន C និងបងពេញប៉ោងបាទពិតជាគួរឲ្យសោកស្ដាយមែនតើប្រិមិត្តពិតជាគួរឲ្យសោកស្ដាយណាស់អូនអើយមកយកបាំងក្រុងបាទដល់វេននៅភាពក្តុកក្តួលនេះហើយប្រិមិត្តអរគុណបាទជួយឈរបាទភាពក្តុកក្តួលគឺជាអ្វីដែលគេសុនមួយបាទចង់ប្រៀបអ្វីដែលត្រូវបាត់បង់គណៈពេលនេះប្រិមិត្តបាទបាត់បង់បាទជំរាបលាឲ្យប្រិមិត្តអរគ្នាបាទអ៊ំវិតមានសេត្រូវជំរាបលាហើយស្ថានភាពបងពេញប៉ោងនៅទីនេះអ៊ំស្រីបងមកណែមកចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាជួយសៀមអ្នកមួយជួយឲ្យបាទរូបបាទភាពបាទអឡោះអាឡៃបាទជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាផងដែរមួយបងសុំមកខាងក្រោយទៅបាទបងសុំមកក្រោយបាទប៉ុណ្ណឹងអ៊ំស្រីជួយចូលកន្លងមកបងដើម្បីរបៀបស្នែងកបីបាទចេញញ៉ៃចេញមកបាទប៉ុណ្ណឹងបាយមកខាងនេះបាយមកខាងនេះចាបាទបងសុំមកខាងក្រោយទីបងណាជាស្រ័យស្មារតីបងលែនបងជាប់ពាក្យនិយាយរបស់គាត់ទៅជាបងសុំមួយបងសុំគាត់ត្រៀមជូនដំណើរដល់ហើយជុំគ្នាតែម្ដងប្រិមិត្តបាទឥឡូវនេះក៏បងជូនដំណើរប្រិមិត្តអស់គ្នាជូនដំណើរលោកអ៊ំវិតមីងសេពេលបន្តិចទៀតនេះជួយសៀមអ្នកមួយបាទបងបាទចាំបងអត់ស្រូវតិចទីថតតិចទីក៏កុំអារុះរើបាទចាំគាត់តិចទៅបាទកុំអាចាំឲ្យគាត់មកតិចរត់ទៀតបាទបន្តិចទៀតយ៉ាសុំទោសបាទបន្តិចទៀតនេះប្រិមិត្តទាំងអស់គ្នានឹងរងចាំភាពក្តុកក្តួលបាទសំណោះអាឡោះអាឡៃជាមួយនឹងលោកអ៊ំវីតាមីន C ជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទសំបីអខេសមួយជាអ្នកអត្ថាធិប្បាយស្ទើរតែមានអារម្មណ៍មួយថាឆ្ងាយពីគាត់ចាប់ពីពេលបន្តិចទៀតនេះហើយប្រិមិត្តអស់សង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃស្អែកនៅថ្ងៃអាទិត្យនេះបាទនៅខែខានស្អែកថ្ងៃអាទិត្យនេះម៉ោង3ប្រិមិត្តទាំងអស់គ្នាអាចមកចូលរួមបាទជួយជូនដំណើរលោកអ៊ំវីតាមីន C ទៅកាន់វត្តបាទនៅវត្តនៅខាងមុខនេះវត្តឯគេបងអង្គុតបរិយបាទវត្តអង្គុតបរិយដាក់ចងឲ្យស្អាតឲ្យគាត់អូនខ្ពស់នៅកណ្ដាលមកបងខ្ពស់នៅក្រោយនេះបងបាទលោកអ៊ំធូរអ៊ំហ៎អ៊ំបានធូរអ៊ំអូយអ៊ំបាទបបែមាត់នៅស្លាំងឡើយអ៊ំមកទាំងឈឺឲ្យគាត់អង្គុយទៅអ៊ំអង្គុយតែជាតារាបាទឲ្យគាត់អង្គុយទៅអ៊ំអង្គុយទៅអ៊ំអត់ទៅចេញពីពេទ្យមកផងនឹងបងខ្ញុំអង្គុយចិត្តអ៊ំបងអង្គុយចិត្តអ៊ំមើលអ៊ំផងបាទគាត់ទៅចេញពីទីពេទ្យដែរមកជួយជូនដំណើរនេះបងឯងប្រិមិត្តអស់គ្នាបាទពូសាំជប់មកជាសាំកូនចៅយើងលើកទៅប៉ះណាស់រៀនកាយអញមួយពីរបីដាក់ទៅយើងហៅកតេលមកបាទជួយមានកតេលបងជួយចាកតេលអ៊ំឡើងផ្ទះថ្មីហើយប្រិមិត្តអស់គ្នា
បាទសូមអញ្ជើញជួយប្រាប់ប្រទេសមក អ៊ំវីតាមីន C គាត់ឡើងផ្ទះថ្មីហើយគាត់ទៅហើយប្រិមិត្តទាំងអស់គ្នាប្រិមិត្ត 4000 នាក់កំពុងតែមើល K01 បាទសូមចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពជួយជូនដំណើរលោកអ៊ំឲ្យបានទឹកក្តីសុខក្នុងពេលបន្តិចទៀតនេះផងដែរបាទអញ្ចឹងសូមអញ្ជើញណាកូនប្រុសមិត្តគុំចុះមកខាងមុខនេះបាទបងសូមអញ្ជើញបងទូរស័ព្ទក៏មកមុខដែរហើយបងស្រីក៏មកគាត់ទៅទៀតយកបាទសូមអញ្ជើញអត់តណាទេនឹងមកយកហើយប្រិមិត្តបានសូមអញ្ជើញណាកូនប្រុសកូនស្រីលោកភាសាអ៊ំត្រូវបានលាចាលោកបន្តិចទៀតនេះសូមព្រលឹងវិញ្ញាណក្ខន្ធអ៊ំគាត់ជម្រាបលាទៅហើយប្រិមិត្តទាំងអស់គ្នាបាទគាត់ជម្រាបលាពីបងប្អូនទៅហើយបាទជម្រាបលាទាំងកូនទាំងចៅông kia rồi nhân khăn hấp ha từ nào cho mày đứng luôn ha chơi mau o người o nát tôn pro tôn srei tôn sa pro tôn sa srei rôm đàn trai pro trai srei môi srei lên tay là sầm pet nặng lên buồn bay đònប្រិមិត្តទាំងអស់គ្នាតិចទៀតនឹងមើលមុខលោកអ៊ំវីតាមីន C ជាលើកចុងក្រោយទាំងអស់គ្នាយើងមើលមុខគាត់ជាលើកចុងក្រោយទាំងអស់គ្នាព្រឹងតាលេងចាក់បាទលោកអ៊ំទៅហើយប្រិមិត្តអស់គ្នាលោកអ៊ំលាទៅហើយប្រិមិត្តបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសត្វទាំងអស់គ្នាចូលរួមជូនដំណើរជាមួយនឹងលោកអ៊ំវីតាមីន C ទាំងអស់គ្នាផងដែរប្រិមិត្តបាទលោកអ៊ំបានជម្រាបលាយើងទៅហើយលោកអ៊ំបានធ្វើដំណើរទៅបន្តិចម្ដងទៅបន្តិចម្ដងហើយប្រិមិត្តបាទសូម្បីខ្ញុំជាអ្នកអត្ថាធិប្បាយ K01 ជាអ្នកអត្ថាធិប្បាយស្ទើរតែស្ទប់ទឹកភ្នែកមិនបានទេប្រិមិត្តអើយបាទតិចទៀតយើងបានមើលឃើញមុខអ៊ំជាលើកចុងក្រោយក្នុងពេលបន្តិចទៀតនេះទាំងកូនចៅប្រុសស្រីអញ្ជើញនៅឡើងទាំងអស់គ្នាមកបងនៅឈរឡើងទាំងអស់គ្នាបងសូមអញ្ជើញនៅឈរឡើងទាំងអស់គ្នាមកសូមអញ្ជើញកូនប្រុសបាទញាក់ស្មាមកពេលអត់ត្មងឲ្យញាក់ម៉ែនពេលបាទប៉ុណ្ណាបងខ្ញុំទេខ្ញុំយកចិត្តទេគាត់នៅឡោះឯកូនណាមួយសុំទីនឹកខ្ញុំចុះមកយកទៅគេបាទបងខាងបងបងខាងបងអូខេបងឲ្យចាំបាទឯសារលោកអ៊ំវីតាមីន C គាត់បើកនៅនេះប្រិមិត្តអស់គ្នាបានបិទផ្នែកគាត់បាទឯសារលោកអ៊ំបានបើកផ្នែកតិចទៅប្រិមិត្តមកHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
cho mày ôm nắng nè đi từ hàng lá đi từ hàng lá chạm nông nông sợi chun ở tại ban xây sụp thiệt rồi thì rồi mày đã bán nó không chơi mà bong không chơi có bong mưa một con chỉ lực trong còi bong chân nát bong người đó nhưng đi cho ôm mà nắng nè còn đi từ hàng lá đi từ hàng lá bong chạm nông sợi chun rồi sao cho mày ban câu chạy mà smart thiên ở chạy trên nào đây là bóng á mà không chơi mình cái đó bong không chơi mà ông không chơi nữa và không thao lúc ông bàn từ cầm sụp tị phục đã xong của mà chân bong pro lực tay lan đa sụp tè chung tập này mà không đa lực tay sụp tè đa tập này cái mà không chơi nhá mà không chơi này mà không chơi mà không chơi mà không chơi đa mà phải thay cùng tay chiết mà không chơi chân bong không chơi mà ông không chơi ông mà ông không chơi thành máu ta giờ điệp trong thả máu mà chân điệp trong thả máu là so là con máu điệp đi cái sao mà tập trung chưa nói là tập trung sợ mày nó tới đây nó đi sân chân con chơi qua năm mưa nó được con ấy được con là lại ná bông phim làm vô trong để đi cho ban là tập luyện chân con chơi đó đặt cái món hết cho bọn nó nên chơi nữa bong trong cái chợ bong ra bong trên quân đi trong rồi nói này hay chất đại dân hai tụi con lại ti là mình nắng tôn chơi crossfit nó hai xong mưa một quát chỉ lực trong proi ban mà đồng tiết là bong á bà ho thật bây giờ là bong đó vô làm nên mà đông cô này tao biết rồi nhá biết tao nói vô máu mình còn bắt bên trời đó hay dân sải chạy đông mà không bao thằng nào tôi giờ đây thằng thằng học kia thằng là kia nên nó bong không chơi nhập nóប្រិមិត្តអពុកម៉ែបងប្អូនវិជាបរដ្ឋទាំងអស់គ្នាដោយសារគេសមួយមិញមិនបានអត្ថាធិប្បាយឲ្យច្រើនទេប្រិមិត្តទាំងអស់គ្នាដោយសារមានអារម្មណ៍ថាក្រក់ក្ដួលដែរចំពោះការបាត់បង់បាទអ៊ំវីតាមីន C មួយនេះហើយសង្ឃឹមថាប្រិមិត្តអពុកម៉ែបងប្អូនអស់គ្នាបាទជួយ share comment តិចទៀតយើងកំពុងតែធ្វើការបាទចូលរួមរំលែកទុកជាមួយនឹងអ៊ំទាំងអស់គ្នាប្រិមិត្តចូលរួមរំលែកទុកម្នាក់មួយផងបងទាំងអស់គ្នាអ្នកដែលដាក់តាមក្រោយបាទបានស្លឹកហើយបានសូមអញ្ជើញបាទស្លឹកហើយពីរស្លឹកហើយ3ស្លឹកបងដាក់ងាប់តិចបាទសូមអញ្ជើញបាទបងដាក់រួចរាល់ហើយបងដាក់ជើងក្រៅណាបាទស្លឹកដល់ពីរស្លឹកហើយ3ស្លឹកហើយសូមអញ្ជើញបាទដាក់លុយដាក់ជូនគាត់មិនព្រមគាត់ចាយបានលុយចាក់ហ្នឹងទេទៅខាងលើនោះដាក់តាមក្រោយមកឡងធ្វើម៉េចដាក់ឲ្យឃើញតែលុយឃើញតែមានឃើញបាទចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសត្វទាំងអស់គ្នាប្រិមិត្តហើយដល់ហើយដល់មកជួយកាន់បងវិញចាអត់ជួយរឿងនេះចាប់
បាទគោរពប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទអំបញ្ញមិញប្រិមិត្តទាំងអស់គ្នាបានឃើញពីស្ថានភាពបាទហើយខេស1មិញគឺมันបានអត្ថាធិប្បាយជូនបងប្អូនដោយសារទី1គឺមានភាពក្តុកក្តួលមួយទៀតគឺឃើញបងប្អូនមកចូលមើលច្រើនហើយសុំមើលមុខដល់អ៊ំបាទសុំទោសប្រិមិត្តផងមិញអំបញ្ញមិញនេះគឺ 5000 ជាងអ្នកដែលគេចូលមើលហើយសុំមើលមុខអ៊ំវីតាមីន C ដោយសារមុខអ៊ំវីតាមីន C មានសភាពពិបាកមើលបន្តិចដោយសារគាត់ធម្មតាតែមនុស្សស្លាប់មិនដែលល្អមើលទេប្រិមិត្តទាំងអស់គ្នាបាទគេសុំទោសគោរពសុំទោសមែនតើបាទគោរពនៅវិជ្ជាជីវៈអ្នកសារព័ត៌មានយើងដែរបាទយើងមិនមែនចេះតែឃើញមុខគាត់អញ្ចឹងយើងចេះតែ live យើងចេះតែឲ្យបងប្អូនមើលបាននោះទេអញ្ចឹងសុំខន្តីណាអធិស្ឋានពីស្ថានភាពបែបនេះបាទនៅថ្ងៃអាទិត្យប្រិមិត្តទាំងអស់គ្នាខេស1នឹងទៅធ្វើការ live ទាក់ទងនឹងបញ្ហាជូនដំណើរសពរបស់លោកអ៊ំវីតាមីន C នេះផងដែរបាទស្ថានភាពនៅទីនេះប្រិមិត្តទាំងអស់គ្នាបាទអាចចូលរួមនៅទស្សនាបន្តទៀតជាមួយនឹងវិវត្តដំណើរទៅមុខបាទมันអាចវិលត្រឡប់ក្រោយវិញជាមួយនឹងលោកអ៊ំវីតាមីន C នេះចូលរួមរំលែកទុកជាមួយនឹងគ្រួសារនៃសពទាំងអស់គ្នាបាទចូលរួមរំលែកទុកឲ្យបានច្រើនចូលរួមរំលែកទុកជាមួយនឹងលោកតាវីតាមីន C ចូលរួមជួយជូនដំណើរចូលរួមជូនដំណើរលោកអ៊ំវីតាមីន C ទៅកាន់សុគតិភពដ៏សមគួរដែលអ៊ំបានធ្វើបុណ្យធ្វើកុសលកន្លងមកនោះផងដែរកាត់ចិត្តទៅបងកាត់ចិត្តទៅបាទលោកអ៊ំសានម៉ៅក៏នេះដែរប្រិមត្តទាំងគ្នាលោកអ៊ំសានម៉ៅគាត់ក៏បានអូនសូត្រអរគុណច្រើនអូនខេមផុសជាអ្នកសារព័ត៌មានដូចគ្នាជួយគ្នាបាទជួយគ្នាបាទការបាត់បង់អ្នកណាក៏មានចិត្តរន្ធត់ផងដែរប្រិមិត្តនៃការបាត់បង់នេះអញ្ចឹងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកអ៊ំវីតាមីន C ទៅកាន់សុគតិភពហើយលោកអ៊ំគ្រប់លោកអ៊ំសានម៉ៅមែនតើហើយមិនដឹងថាគាត់មានប្រវត្តិជូរចត់ប៉ុណ្ណាទេជាមួយនឹងការសម្ដែងពីព្រោះតាមខ្ញុំដឹងមើលរឿងជាមួយតាមពីលោកពូកុយលោកពូសានម៉ៅហើយលោកពូវ៉ាងដឺហើយលោកពូវីតាមីន C បាទគឺចង់និយាយថាគាត់មានប្រវត្តិជូរចត់ក្នុងការសម្ដែងនេះជាមួយគ្នានេះគឺយូរមែនតើតែម្ដងមកប្រិមត្តអស់នេះយូរមែនតើហើយភាពបាត់បង់នេះហើយគេសុំមួយប្រហែលសុំអនុញ្ញាតទៅលោកពូសានម៉ៅបាទចង់ចូលបុណ្យចង់រួមចំណែកជាមួយនឹងលោកពូវីតាមីន C ក៏អាចតាមរយៈបងពេញប៉ោងបានគឺដូចជាមាន098 200 598ត្រូវណាបាទហើយមួយទៀតគឺលេខ017ការ៉េ018ការ៉េ74 010បាទ017ការ៉េសំទោ018ការ៉េ74អប្រិមត្តទាំងអស់គ្នាជួបជាមួយនឹងលោកអ៊ំសានម៉ៅបន្តិចដោយសារគាត់មានជំងឺជាទម្ងន់ផងអញ្ចឹងយើងមិនសភាឲ្យគាត់យូរទេសួរគាត់បន្តិចបាទទាក់ទងនឹងបញ្ហាជំងឺរបស់គាត់ផងទាក់ទងនឹងបាទ098 200 825លេខរបស់បងពេញប៉ោងផងដែរខេស1សូមអនុញ្ញាតជួបជាមួយនឹងលោកពូសានម៉ៅបន្តិចដោយសារប្រិមិត្តខមមិនសួរទាក់ទងនឹងសុខភាពប្រិមិត្ត13,000នេះខមមិនសួរសុខភាពលោកពូសានម៉ៅមិនហើយបាទជាអាយដល់របស់គាត់គ្រប់គ្នាអញ្ចឹងមានខេស1ការមិនហ្នឹងគឺថាអត់សម្រាប់ចិត្តពូគាត់ទៅចេញពីមន្ទីរពេទ្យផងសួរច្រើនគាត់ហត់ប៉ុន្តែដោយឡែកគឺមានប្រិមិត្តចង់តាមដានចង់ដឹងមែនតើអញ្ចឹងមានសូមអនុញ្ញាតលោកពូសានម៉ៅទេដែលប្រិមិត្តកំពុងតែមើលច្រើននេះបាទ
បងញងសូមអធិស្ឋានបងណាបាទជំរាបសួរលោកពូដល់អរគុណក្មួយមុនបងក៏សូមសួរសុខទុក្ខពីលោកពូតិចយ៉ាងម៉េចពូសុខភាពគាត់ថាគាត់បើជាងកាលនៅឈឺឥឡូវគាត់ថាវាគួសមបន្តិចវាមិនតាន់បានរឹងមាំ 100% យើងបានថាពាក់កដាលចុះនៅដើរទុនជ្រាយហាក់បីដូចជាអ្នកស្វឹងអញ្ចឹងដូចពេលងើបពីឈឺមកដូចទុនហ្មងហ្នឹងអញ្ចឹងហឹងជាឡើយបាននៅហឹងជាហ្នឹងមានសុខភាពមិនសូវល្អហើយឆ្លៀតមកចូលរួមលេខទុកជាមួយនឹងអ៊ំវីតាមីន C នេះប្រហែលជាពីមុនមកមានអនុស្សាវរីយ៍ជាមួយគ្នាច្រើនទាំងជូរចត់ទាំងសប្បាយរីករាយកន្លងមកស្គាល់លោកអ៊ំវីតាមីន C តាំងពីឆ្នាំម៉ានដែរអ៊ំតាំងពី79គាត់លេងល្ខោននៅបាត់ដំបងខ្ញុំលេងល្ខោននៅពេញតែងប្រស័យតាក់ទងជួបគ្នាស្គាល់គ្នាតាមរយៈសិល្បៈតាំងពីនៅលេងល្ខោនដូចគ្នាហ្នឹងហើយរហូតដល់លេងកំ pl ែងក៏មកជួបគ្នាលេងកំ pl ែងហ្នឹងទៀតជាប់គ្នារហូតចឹងមករាប់អានគាត់រហូតចឹងមកមិនដែលមានពាក្យអីនៅតែអូនរហូតធ្លាប់មានអនុស្សាវរីយ៍ទាំងជូរចត់ទាំងសប្បាយរីករាយជាមួយគាត់អញ្ចឹងអនុស្សាវរីយ៍នេះគឺដិតដាមនៅក្នុងបេះដូងរបស់លោកពូហើយបានទុកបីឈឺក៏មានកម្លាំងចិត្តមកចូលរួមរំលែកទុកការបាត់បង់លោកពូវីតាមីន C ចំពោះលោកពូសានម៉ៅមានអារម្មណ៍មិនដែរចំពោះគឺថារូបខ្ញុំស្ដាយសំណោះហាក់បីដូចជាកូនដូចជាប្រពន្ធក្រុមគ្រួសារគាត់អញ្ចឹងគឺថាការរួមអាជីពជាមួយគ្នាជាសិល្បករហាក់បីដូចជាគ្រួសារតែមួយសូម្បីតែម្សិលមួយថ្ងៃដែលមុនគាត់ចេញពីពេទ្យនេះគាត់ទេមកខ្ញុំសួរសុខទុក្ខខ្ញុំនៅវិញអាខ្ញុំមិននឹកឃើញបងធ្ងន់ធ្ងរនិយាយមិនសូវបានមិនហ៊ានទេសួរគាត់ទេមកសួរខ្ញុំមិនអូនថាខ្ញុំនៅទុននៅជ្រាយនៅដើរទៅដូចមនុស្សស្វឹងមិនទាន់ដឹងទេបងពីគាត់ទេមកពីថ្ងៃណាពីម្សិលមួយថ្ងៃនេះមុនគាត់ចេញពីផ្ទះមកមួយថ្ងៃមុនពេទ្យមកមួយថ្ងៃហ្នឹងពីម្សិលមួយថ្ងៃគាត់ឆ្លៀតសួរសុខទុក្ខលោកពូទៀតសួរខ្ញុំទៀតទេឡាអាសាទេណា2ថ្ងៃមួយថ្ងៃទេជួនកាលទេព្រឹកទេល្ងាចក៏មានដែរគាត់ចេះទេមកសួរខ្ញុំវិញដូចថាគាត់ចង់សំណោះខ្ញុំនឹកថាយ៉ាងម៉េចយើងមិនដឹងប្រិមិត្តអពុកម៉ែបងប្អូនទាំងគ្នាបានដោយសារលោកពូបាទក៏រៀងនៅតុនហើយភាពក្តុកក្តួលដូចបាត់បងបកាដូចបាត់គ្រួសារតែមួយគាត់អញ្ចឹងបានអ្វីដែលគាត់និយាយហើយខ្ញុំតាមដានកំ pl ែងលោកពូវីតាមីន C ហើយគាត់បានទុកនៅគេទុកនៅស្នាដៃរបស់គាត់ជូនដល់ក្មួយកូនបាទគាត់នេះជាច្រើនហើយមានភាពក្តុកក្តួលនេះផងដែរបាទដូច្នេះមានប្រិមិត្តជូនពរទៅដល់លោកពូឲ្យលោកពូបាទថែសារសុខភាពឲ្យបានរឹងមាំឲ្យព្រោះនិយាយគាត់ក៏ស្គាល់លោកពូច្រើនគ្នាមែនតើសម្រាប់ការខមមិននេះបាទមានអីចង់និយាយទៅកាន់ប្រិមិត្តទាំងអស់គ្នាដែលកំពុងតែជូនពរលោកបាទអរគុណណាប្រិមិត្តបងប្អូនទាំងអស់ក្មួយប្រុសក្មួយស្រីទាំងអស់ជាទស្សនិកជនដែលតែងតែតាមដានគាំទ្រដល់ពូដល់បងដល់អ៊ំសូមឲ្យក្មួយទាំងអស់មានសំណាងល្អសុខភាពល្អថែរក្សាខ្លួនឲ្យបានអាយុយឺនយូរសុខភាពតែម្ដងបាទសូមអរគុណលោកពូបន្ទាប់ពីលោកពូមួយរយៈនេះគឺលោកពូលែងបានចូលសិល្បៈលែងបានកើតវិញខ្លះនៅពូបាទអត់អីទេចាំមើលតែពេលស្រួលខ្លួនវិញយើងបាទអាចចូលខ្លះបំរើប្រិយមិត្តបន្តទៅទៀតបានបាទប៉ុន្តែគ្រាន់ថាឥឡូវក្រុមពូលេងមួយប្រកុយហ្នឹងមិនសូវមានប៉ុស្តិ៍លេងក៏ប៉ុណ្ណឹងប៉ុន្តែបើថាហៅថតហៅអីចេះទៅបានហ្នឹងហើយក្រុមឈឺយ៉ាងណាសុខភាពមិនសូវល្អយ៉ាងណាគាត់នៅតម្រើអារម្មណ៍ទស្សនិកជនប្រិយមិត្តទាំងអស់ដែលតែងតែគាំទ្រដែរបាទឈ្មោះពិតលោកពូក្រៅពីឈ្មោះសានម៉ៅឈ្មោះអីគេធូចម្រុងធូចម្រុងបាទលោកពូបាទ3ឈ្មោះសានម៉ៅស្ថិអូរ៉ានវីតាមីន C អញ្ចឹងគាត់ឈ្មោះម៉ៅសមឿនបាទហ្នឹងហើយវីតាមីន C ទៅមានអីឈ្មោះគាត់មួយទៀតអត់មានទេមានប៉ុណ្ណឹងគាត់លោកពូតាមដឹងគឺល្បីក្នុងរឿងស្ថិអូរ៉ានហ្នឹងតែម្ដងបាទក៏ល្បីតាំងពីរឿងស្ថិអូរ៉ានហ្នឹងមកអរគុណច្រើនលោកពូណាលោកពូណាអរគុណច្រើនចំពោះលោកពូសុខភាពល្អយើងឃើញនៅទីនេះគឺមិនមែនត្រឹមតែលោកពូសានម៉ៅនោះទេយើងឃើញមានបងបំបុយឃើញមានបងសិល្បករជាច្រើនបាទនេះយើងជួបជាមួយនឹងបងបំបុយបាទបង
បងពុំពុយបងពុំពុយច្រឡំពុំបុយបងពុំពុយបន្តិចមកជំរាបសួរបងស្រីជំរាបសួរបាទមានឈ្មោះអីណាបងក្រៅពីឈ្មោះសិល្បៈខ្ញុំឈ្មោះប៉ិតឈ្មោះលីវលក្ខណាចាបាទសប្តាហ៍មានអាយុប្រហែលទេបងខ្ញុំ43 44ហ្នឹងចាអរគុណច្រើនអរគុណបងសប្តាហ៍មានគ្រួសារចាមានគ្រួសារចាចំណងដៃអពីកូនបានកូន4ចាស្រីប្រហែលប្រុសស្រី2ប្រុស2បាទស្រី2ប្រុស2ចានៅរាជធានីភ្នំពេញឬនៅភ្នំពេញចាតកតងនឹងការបាត់បង់លោកអ៊ំវីតាមីន C នេះបងមានប្រវត្តិមានប្រវត្តិអីធ្លាប់ដើរសម្ដែងរឿងធ្លាប់កំ pl ែងធ្លាប់អីជាមួយគាត់ខ្លះពីមុនមកទេបងមានចាគាត់គឺជាតារាជើងចាស់មួយរូបគាត់ល្បីល្បាញប៉ុន្តែគាត់មានទេពកោសល្យល្អក៏គាត់មានចិត្តល្អមកទៀតបងពីចិត្តបងចិត្តសម្ដែងរឿងអីជាមួយគាត់អីចិត្តខ្លែងតែកំ pl ែងបងមិនមែនបានដើរតួអីសម្ដែងគាត់មានថាទៅនេះណែឯងត្រូវធ្វើចែត្រូវចេះប្រហាត់បរិញ្ញាចាត្រង់ហ្នឹងឯងដែលជាអនុស្សាវរីយ៍ចាំមិនភ្លេចគាត់ធ្លាប់ឲ្យដំបូលមានការសម្ដែងរបស់យើងធម្មតាទេយើងចូលសិល្បៈដំបូងក៏យើងអត់ចេះអីទាំងអស់ដែរការកំ pl ែងនិងការសម្ដែងជារឿងគឺខុសគ្នាខុសត្រង់ថាគេថតជាលក្ខណៈសាច់រឿងវីដេអូដូចកុនអីគឺមានប្រូលឲ្យនិយាយប៉ុន្តែការកំ pl ែងនេះគឺក៏អត់មានប្រូលនិយាយទេអញ្ចឹងខ្ញុំចាំច្បាស់ដែលគាត់ប្រាប់ថាកំ pl ែងគឺចេញដោយពីចិត្តគឺចេញដោយពីការគិតរបស់យើងការវៃឆ្លាតរបស់យើងស្រ័យតាក់ទងដៃគូធ្វើមិនឆ្លើយឲ្យលឿនឲ្យអីហ្នឹងគឺជាដំបូលមានរបស់គាត់ដែលប្រាប់ខ្ញុំជាកលឹះដ៏ល្អដែលគាត់បន្សល់ទុកឲ្យបានខ្ញុំចេះកំ pl ែងពីនឹងមកចាចឹងក្រៅពីកំ pl ែងបងធ្លាប់តែកាត់សក់កាត់អីចាកាត់សក់ថតរឿងកំ pl ែងតាមខេត្តកំ pl ែងអប់រំនិយាយទៅគឺសពចាព្រោះអីរយៈពេលដែលខ្ញុំចូលកំ pl ែងវាជិត20ឆ្នាំដែរជិត20ឆ្នាំចាសប្តាហ៍ថ្ងៃបងនៅបន្តទៀតនៅចានៅកាត់សក់ចានៅកាត់សក់កម្មនិយាយទៅគ្រប់កម្មវិធីបងចុងក្រោយមានអីជូនពរដល់លោកអ៊ំវីតាមីន C វិញ្ញាណខណ្ឌគាត់ចាមានគ្រប់ជូនពរលោកឪសូមឲ្យទៅកាន់សុគតិភពចាជាតិក្រោយឲ្យមានភាពល្បីល្បាញមានគេឈ្មោះល្អក្នុងសង្គមដូចជាតិនេះទៀតហើយកុំឲ្យអភ័ព្វដូចជាតិនេះដែលឆាប់ទៅពេកចាអរគុណច្រើនអរគុណច្រើនបងពុំពុយបាទអរគុណច្រើនសម្រាប់ការនេះផងដែរហើយយើងទៅជួបអ្នកមីងចាងវាងកម្មបន្តិចដែលគាត់អញ្ជើញមកចូលរួមដែរនៅទីនេះបាទយើងទៅជួបមួយគាត់បន្តិចប្រិមិត្តប្រមាណបងប្អូនគ្នាបាទអរសុំកាអីបន្តិចអើយបាទទៅកន្លែងណាក៏ឃើញមុខវត្តមានអ្នកមីងជំទាវខ្ញុំដែរបានជាចាងវាងផលិតកម្មមួយដល់ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាផងដែរបាទ598ត្រូវហើយបាទ598ត្រូវផ្លូវ598បាទមិញដឹងដំណឹងលោកអ៊ំវីតាមីន C នេះតាមដឹងយូរហើយហ្នឹងព្រោះយើងក្រុមប្រឹក្សាភិបាលជាមួយចនច័ន្ទណោះបាទហ្នឹងហើយខ្ញុំដល់ពេលអញ្ចឹងយើងដឹងយូរហើយក៏យើងទៅពេទ្យទៅអីដែរហ្នឹងហើយធ្លាប់អីអញ្ចឹងដែរហើយយប់មិញហ្នឹងក៏ឃើញគាត់ស្លាប់អញ្ចឹងទៅក៏យើងខំមកដើម្បីលើកទឹកចិត្តសិល្បៈដូចគ្នាអញ្ចឹងណាព្រោះខ្ញុំហ្នឹងក៏ចង់បានផលិតកម្មចក្រវាលពេជ្រហ្នឹងក៏យើងត្រូវការគាត់ត្រូវការអីចឹងដែរដល់ឥឡូវបាត់បង់គាត់ទៅគួរឲ្យស្ដាយខ្លាំងណាស់ហ្នឹងហើយគាត់អាយុប្អូនខ្ញុំហ្នឹងអាយុប្អូនចាខ្ញុំអាយុ70ហើយគាត់69បាទប្អូនមួយឆ្នាំចាប្អូន70តាខ្ញុំ70តែសុខភាពក៏វាមិនល្អហ្មងដែរវាមិញនៅចាមិញល្អទៅសុខថ្ងៃអត់អីទេគាត់តែឈឺជើងហ្នឹងហើយតែខ្ញុំឃើញសុខភាពអ្នកមិញដូចជានេះទៅទៅកន្លែងណាមានកម្មវិធីបន់នៅតាមពីតារាមិនល្បីក៏ដល់តារាល្បីដែរតែនៅឃើញវត្តមានចាហ្នឹងហើយយើងចូលសិល្បៈយើងត្រូវគិតគូរដល់សិល្បៈអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានថាយើងបង្កើតសមាគមឡើងដើម្បីជួយសិល្បៈយើងហ្នឹងហើយបើយើងអត់មកដូចអត់កើតខំមកដើម្បីឲ្យគេឯងហ្នឹងក៏គេខំមកដើម្បីលើកស្ទួយគាត់ដូចថាយកចិត្ត
មិនគេហាងចង់និយាយថាជួយគ្រប់គ្រងគាត់ហ្នឹងជួយលើកទឹកចិត្តឲ្យកម្លាំងចិត្តដល់ក្រុមគ្រួសារពេញប៉ោងឯនេះដែលគាត់ធ្លាប់ទៅធ្វើរឿងឲ្យខ្ញុំដែរពេញប៉ោងណាហ្នឹងហើយដល់ពេលអញ្ចឹងទៅយើងត្រូវតែមកជាចុងក្រោយអ្នកមីងជំទាវមានអីពាក្យពេចន៍អីចង់ជូនដំណើរវិញ្ញាណក្ខន្ធរបស់លោកអ៊ំវីតាមីន C ខ្ញុំសូមឲ្យប្រជាជនដែលគ្រប់គ្រងដល់វីតាមីន C ដោយគាត់ក៏ផ្លែងល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាហ្នឹងណាសូមឲ្យចូលបន់ដល់គាត់ផងដើម្បីពួកឲ្យគាត់ក្រទេនៅផ្លូវដងហែមទូទេហ្នឹងហើយអញ្ចឹងបានជួយគាត់ម្នាក់បន្តិចទៅទោះបីតែម្នាក់មួយរៀលគាត់ថាយើងបានណាចូលនៅខ្ញុំចូលនៅកន្លែងខ្ញុំហ្នឹងចូលតាមខ្ញុំទូរស័ព្ទលេខប៉ុន្មានមើលទូរស័ព្ទលេខប៉ុន្មានក្មួយហ្នឹងហើយចាបាននឹងល្អមែនតើសម្រាប់ប្រសាសន៍នេះប្រសាសន៍មិញនេះគឺល្អមែនតើហើយបើសិនជាប្រិមិត្តហ្នឹងហើយដូចប្រសាសន៍នេះមិញអញ្ចឹងបើសិនជាប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទអាចមកតាមរយៈបងញ៉ុងក៏បានដែរបងញ៉ុងជាមួយ K01 ធ្វើមូលនិធិជូនបងពេញប៉ោងតែម្ដងបាទតែដាក់លេខបងញ៉ុងលេខប៉ុន្មានបងនេះបើកជូនចាលេខ015 5758ចាបើសិនជាបងប្អូនចូលរួមចំណែកប៉ុនមកគឺថាមិនអោយបាត់បង់សំបីមកកាក់ម៉ាសេនណាទេចាដោយកាក់បងប្អូននឹងដល់ដៃចាក្រុមគ្រួសាររបស់គាត់គឺបងពេញប៉ោងផ្ទាល់តែម្ដងចាមើលទៅផ្លូវនេះយើងមកដល់កន្លែងផ្ទះគាត់បានមើលទៅគឺអាណិតគាត់បងញ៉ុងណាបានមើលគួរអាណិតគាត់មែនតើតូចហើយបាទកាប់ហ្នឹងបងហើយកម្មវិធីប៉ុននេះក៏មិនមានអីអធិកអធមណាដែរដោយសារអថវិកាមានកំណត់អីចឹងបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាហើយលេខបងពេញប៉ោងក៏បានដែរ018ការ៉េ74បាទ8ការ៉េ74អញ្ចឹងតាមលេខអាយុបងពេញប៉ោងហើយបងញ៉ុងហើយលេខរបស់បងញ៉ុងបងចាលេខរបស់ខ្ញុំ015 5758បាទតាមរយៈបងញ៉ុងក៏បានតាមរយៈបងពេញប៉ោងក៏បានដែររួមចំណែកនេះពីព្រោះប៉ុននេះប្រិមិត្តទាំងអស់គ្នាគឺមានអារម្មណ៍ថាសត់ខ្សោយបាទមានអារម្មណ៍ថាដូចជាអត់អធិកអធមតាមពីការរៀបចំតាមការរៀបអីពីព្រោះអាស្រ័យទៅលើថវិកាដែរហើយក្នុងនោះអកេសិនមួយសូមថ្លែងអំណរគុណដល់លោកអុកញ៉ាបណ្ឌិតផាសុខភាពគីងសេងនិងបងស្រីជំទាវទុយស៊ីម៉ុនដែលបានយប់មិញតាំងពីម៉ោង 2:10 នៅចាំជូនដំណើរគាត់រហូតទៅដល់លោកតាវីតាមីន C បានផុតតែម្ដងបាទប្រិមិត្តទាំងអស់គ្នាបាទយល់ឃើញយ៉ាងណាដែរបាទ2000នាក់កំពុងមើល K01 បាទបើសិនជាតាមរយៈ2000នាក់នេះបាទដែលកំពុងមើលហ្នឹងបើសិនជា K01 បាទសុំសំណុំពរធ្វើមូលនិធិជូនបងពេញប៉ោងតើបងប្អូនយល់ឃើញយ៉ាងណាដែរហើយ K01 ជាមួយនឹងបងពេញប៉ោងជាមួយបងញ៉ុងកំពុងនៅទីនេះបាទចាំទទួលអថវិការបស់បងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាមើលផ្ទះគាត់បាទ K01 ឲ្យមើលផ្ទះគាត់បន្តិចបាទ K01 ឲ្យមើលផ្ទះគាត់បន្តិចប្រិមត្តទាំងអស់គ្នាបាទនេះផ្ទះគាត់បាទខ្លីកតទេប្រិមិត្តអើយមិនមានអីធំដុំនោះទេប៉ុន្តែបើសិនជាប្រិមិត្តទាំងអស់គ្នាបាទចូលរួមបាទនេះប្រិមិត្តទាំងអស់គ្នាយល់ចឹងណាស់ដែរបាទចូលរួមលំនៅទុកតែម្នាក់ 10000 រៀលបាទគឺបានចឹងនិយាយថាបាន20 លានដែរពីព្រោះ 2000 ជាងនាក់ 2000 ជាងនាក់មានអ្នក 10000 បាទ 10 នាក់ 100,000 100 នាក់ 1 លាន 1000 នាក់ 10 លាន 20 លានបាន 20 លានដែរប្រិមិត្តអស់គ្នាម្នាក់ 10000 ណាបាទចូលរួមជាមួយនឹងបងពេញប៉ោងតិចទៅប្រិមិត្តអីK01 អត់ប្រកាសមួយថ្ងៃនេះអត់ប្រកាសទេប៉ុន្តែដល់ពេលមើលឃើញកម្មវិធីប៉ុនដូចរបៀបផ្សព្វផ្សាយបងពេញប៉ោងថាផ្សព្វផ្សាយមែនតើអូនអើយអតិតងនេះផាត់ផោយទាំងថវិការបស់គាត់បាទបាទពួកគាត់ឈឺយូរពេកបាទគាត់ឈឺយូរពេកដល់ពេលគាត់ឈឺយូរពេកបាទទាំងចំណាយទាំងថវិកាទាំងអីហ្នឹងគឺពិបាកមែនតើអញ្ចឹងK01សុំសំណូមពរបងប្អូនទាំងអស់គ្នាបាទអាចចូលរួមបានទេបាទបើចូលរួមបានខមមិនលេខទូរស័ព្ទរបស់បងពេញប៉ោងK01នឹងសុំឈ្មោះរបស់បងប្អូននឹងប្រកាសឈ្មោះបងប្អូនឈ្មោះប្រមាណចូលរួមបងប្អូនឈ្មោះប្រមាណដែរមិនចូលរួមបាទចូលរួមនិយាយទៅគឺនិយាយប្រកាសថាឈ្មោះចូលរួមឯងបើសិនជាបងប្អូនបាទចូលរួមបាទថវិកាបាទម្នាក់បន្តិចបាទជួយទៅដល់នេះពិតមែនបាទវិជ្ជាការល្អមែនតើបាទយើងយកសភៅប៊ិចមួយបាទធ្វើហើយយើងធ្វើតាមរយៈលេខបងពេញប៉ោងបាទបងពេញប៉ោងអាណាបងឯងបងអាណាអាលេខ017ការ៉េ8ការ៉េ7បាទឲ្យខ្ញុំបងបាទ010ហ្នឹងបងហ៎
អូខេខ្ញុំធ្វើមូលនិធិជាមួយបងញ៉ុងជូនបងវិញប៉ោងបាទដើម្បីឲ្យប្រិមត្តទាំងអស់គ្នាទេចូលមកបាទយើងចំណាយពេលថាកន្លះម៉ោងយើងធ្វើមួយបងញ៉ុងខ្ញុំគិតថាយើងនឹងធ្វើបានជោគជ័យប្រិមត្តទាំងអស់គ្នាបាទណាអូខេអរគុណច្រើននេះលេខទូរស័ព្ទបងពេញប៉ោងបាទគឺលេខទូរស័ព្ទបាទ010 8ការ៉េ74 8ការ៉េ74បាទជួយមកបាទ2000ជាងនេះហើយនឹងបងញ៉ុងនោះគាត់1000ជាងនេះអញ្ចឹងយើងអាចធ្វើបានណាបាទ3000នេះបាទ3000នេះអីបាទ3000និង2000ស្មើ5000នេះអញ្ចឹងយើងធ្វើមូលនិធិនេះបានបាទតោះអូខេជប់មកទីនេះអូនទៅទីនោះបាទទៅនោះវិញបាទទៅជ្រុងនោះបាទទៅជ្រុងនោះមានកណ្ដាស់មួយល្អបាទផ្លូវ598បងផ្លូវ598បាទសុំទោសមិញទេបាទ598ផ្ទះលេខ188បាទផ្ទះលេខ188ផ្ទះលេខ188នៅត្រឡោកបែកបាទពេលមកដល់កន្លែងហ្នឹងទៅបងអាចចូលបានបងបាទនៅទល់មុខ Fly Cafe បងនៅទល់មុខ Fly Cafe បាទអូខេអរគុណច្រើនបងអរគុណបាទអរគុណបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទលេខរបស់បងញ៉ុងហើយក៏ដូចជាលេខរបស់បងពេញប៉ោងអាចនៅទីនេះបានបាទនោះអូនទៅជ្រុងនោះទៅជ្រុងនោះវិញបាទទៅជ្រុងនោះវិញកូនប្រុសកូនស្រីជូនស្រាមិនសំទះអ្នកនឹងគុណមិនទៅសុំខិតបន្តិចដើម្បីឲ្យគាត់ចូលបន្តិចណាបាទអីធ្វើមូលនិធិជុំគ្នាមិនល្អធ្វើមូលនិធិជុំគ្នាបាទយកប៊ិចយកសភៅវាល្អជាងហ្មងយកប៊ិចយកសភៅរកកន្លែងណាទលេបងញ៉ុងតោះរៀបតុកហ្នឹងហ្មងបងរកប៊ិចរកសភៅបងដើម្បីយើងធ្វើមូលនិធិជូនគាត់ហ្មងទៅបាទចឹងកូនប្រុសកូនស្រីកូនប្រសាប្រុសកូនប្រសាស្រីព្រមទាំងចៅប្រុសចៅស្រីជួបលុយជួបតាក់ជួបរៀនជួបប្រាក់និងជួបប្រទះ9 3ដងជ្រុងបាទឥឡូវនៅណាក៏ផ្ញើតាមវិញបានដែរប្រិមិត្តទាំងអស់គ្នានៅណាក៏ផ្ញើតាមវិញបានដែរបាទនៅកន្លែងនេះបាទសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយសៀម្នាក់មួយបាទលេខ010បាទអូនេះអាឡូជំរាបសួរបងជំរាបសួរបងជំរាបសួរបាទជំរាបសួរបងស្រីលេខបងពេញប៉ោងលេខបងពេញប៉ោងបងលេខបងពេញប៉ោងខ្ញុំកំពុងធ្វើមនុស្សធម៌ឲ្យគាត់បងធ្វើមូលនិធិឲ្យគាត់ណាអាឡូបងអាឡូបាទបាទលើបាទអាចមកដល់កន្លែងផ្ទាល់ក៏បានអាចមកផ្ញើតាមវិញក៏បានបាទហើយចង់ធ្វើផ្ទះគាត់ហ្នឹងមែនផ្ទះគាត់នៅផ្លូវ598ផ្លូវ598បាទផ្លូវ598បាទបងមកផ្ទាល់ឬក៏បងផ្ញើតាមវិញមកបងអាឡូខ្ញុំបាទសូមចូលរួមឧបត្ថម្ភហ្នឹងចាំឲ្យក្រុមការងារតំណងទៅណាបងណាបាទអរគុណបាទអរគុណច្រើនអរគុណបាទអរគុណនេះបងគាត់$10ផ្សេងទៀតនេះ$ផ្សេងអូតាមគាត់វេអូយើងកត់តអ្នកវេយកអត់មានកត់លេខទូរស័ព្ទទេទៅហ្នឹងបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាគឺលេខ K01 នៅទីនេះបាទគឺ010 8ការ៉េ74លេខរបស់បងញ៉ុងគឺពេលដែលនាងខ្ញុំយកទៅបើកបានហើយនាងខ្ញុំយកមកបកគលបងជូនសុំលេខទូរស័ព្ទបងញ៉ុងមួយមកខ្ញុំយកចូលខាងបងស្រីបងពេទ្យប៉ោងហើយខ្ញុំនឹង live ឈ្មោះដើម្បីនិយាយពីរាយនាមឈ្មោះបងប្អូន live ម្ដងទៀតបាទបញ្ហាសំខាន់នោះគឺត្រូវយកលេខបាន5លើផ្លូវនៅលើផ្លូវ5ឥឡូវជួយបងប្រាប់បញ្ហាសំខាន់បងប្អូនត្រូវស្គាល់លេខអ្នកនាងខ្ញុំមួយសិនបាទលេខអ្នកនាងខ្ញុំគឺបាទលេខអ្នកនាងខ្ញុំគឺ015 57 57 58បាទ
ពេលដែលបងប្អូនចង់ចូលរួមអីបងប្អូនអាចយកទៅដាក់មុននឹងឲ្យចាំទេមកហ្មងក៏បានដែរនឹងងាយស្រួលដើម្បីទេមកកត់ចូលស្រាច់ហ្មងតែម្ដងកាត់លេខកូដលេខជួយ share ផងចាដើម្បីដំណឹងនេះបានដល់បងប្អូនយើងទាំងក្នុងស្រុកនិងក្រៅស្រុកឲ្យបានដឹងឮទៅគាត់ចូលរួមតាមសភាជ្រះថ្នាំម្នាក់បន្តិចមកយើងបូករួមចូលគ្នាដើម្បីឲ្យគាត់មានការទៀតទៅធ្វើបន់នៅ7ថ្ងៃទៀតធ្វើបន់7ថ្ងៃបន្តទៀតចាជំរាបសួរហើយចំពោះការអានខមមិនការចូលរួមលេខរបស់បងពេញប៉ោងគឺនៅទូរស័ព្ទនេះគឺទីទូរស័ព្ទរបស់បងពេញប៉ោង018 ការ៉េ74 018 ការ៉េ74អញ្ចឹងគ្រាន់តែបងតេមកបាទហើយប្រាប់ខេស1បាទអូតេមកនេះវិញបាទដូច្នេះសូមប្រិមិត្តទាំងអស់គ្នាបាទយើងធ្វើមូលនិធិជូនបងពេញប៉ោងបាទលេខទូរស័ព្ទបងញ៉ុងមួយខ្សែនិងលេខទូរស័ព្ទបងពេញប៉ោងមួយខ្សែផងដែរលេខទូរស័ព្ទបងញ៉ុង015អាឡូមានសួរបាទមានសួរអូនលេខរបស់អ៊ំវីតាមីនលេខរបស់អ៊ំវីតាមីនលេខអ៊ំមកវីតាមីនស្អីគឺ598លេខ598បាទ5បាទនៅទល់នៅផ្លូវ598នៅទល់មុខហ្វាយកាហ្វេបងមកដល់មុខហ្វាយកាហ្វេបងមិនឃើញតុងសមកអញ្ចឹងបាទនៅគេអញ្ជើញមកអញ្ជើញបាទ598ផ្ទះលេខ188ទៅមុខហ្វាយកាហ្វេនៅទៅមុខហ្វាយកាហ្វេមកផ្លូវត្រឡោកបែកការផ្លូវ598ហ្នឹងបងប្អូនមកដល់ផ្លូវត្រឡោកបែកមុខហ្វាយកាហ្វេហ្នឹងច្រកចូលមកហើយច្រកចូលខាងបាទប្រិយមិត្តទាំងអស់គ្នាបាទលេខរបស់បងញ៉ុងគឺ015បាទ5758លេខរបស់បងពេញប៉ោងបាទនេះនៅនេះទាំងអស់គ្នាបាទលេខ2ខ្សែដើម្បីមកតេមកនេះបាទមាននៃការចូលរួមរបស់បងប្អូនខ្ញុំសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទនេះគឺជាមូលនិធិមួយផងដែរក៏សូមអរគុណដល់បងញ៉ុងដែលបានធ្វើមូលនិធិនេះជូនបងពេញប៉ោងបាទកន្លងមកខេស1ហ៊ានធ្វើទេកុំឲ្យគេគិតថាបានចេះ1ចេះ2ប៉ុន្តែឥឡូវនេះខេស1កំពុងតែធ្វើមួយបងពេញប៉ោងផ្ទាល់តែម្ដងប្រិមិត្តទាំងអស់គ្នាបាទជាមួយនឹងស្វាមីរបស់គាត់បាទនេះគឺជារឿងមួយដ៏ល្អសម្រាប់យើងធ្វើការងារសង្គមមួយនេះបាទប្រិមិត្តណាចង់ចូលរួមជាមួយនឹងការងារមនុស្សធម៌មួយនេះបាទបងដាក់លេខវិញនៅនឹងបានទេបាទលេខវិញអត់មានទេប្រិមិត្តអរនេះគាត់តេមកប្រាប់បាទតេមកប្រាប់លេខកូដបងប្អូនអរគ្នាតេមកបាទនេះតេមកលេខបងញ៉ុងក៏បានដែរប្រិមិត្តអរគ្នាថាកុំផ្ញើមកលេខវិញមកហ្នឹងពេលដាក់លេខវិញមកលេខកូដមកហ្នឹងក៏យើងធ្វើឲ្យកើតដែរបាទតោះគាត់តេមកប្រាប់លេខកូដយើងវិញបើយើងបានយកទាំងលេខទូរស័ព្ទរបស់គាត់គឺបងប្អូនត្រូវទៅផ្ញើនៅកន្លែងវិញឬមួយទ្រូម៉ានីកន្លែងតាមបណ្ដាផ្ញើសិនអីក៏បានដែរហើយផ្ញើប្រហែលក៏ផ្ញើមកតាមសធាបងប្អូនហើយបងប្អូនខលមកលេខខ្ញុំ015575758នាងខ្ញុំនឹងសួរឈ្មោះបងប្អូនឈ្មោះអីលេខកូដប្រមាណផ្ញើតាមលេខណានាងខ្ញុំនឹងយកទៅបើកចំនួនប្រមាណហើយស្អែកនាងខ្ញុំនឹងឡាយរាយនាមឈ្មោះបងប្អូនហៅឈ្មោះបងប្អូនដែលបានចូលរួមហ្នឹងចាដើម្បីថ្លែងអំណរគុណដល់បងប្អូនម្ដងទៀតដើម្បីឲ្យបងប្អូនដឹងថានាងខ្ញុំបានទទួលបើកលុយរបស់បងប្អូនហើយចានេះគឺជាការរាប់រៀបរបស់បងញ៉ុងដែលកំពុងតែធ្វើមូលនិធិជូនបងពេញប៉ោងព្រោះអត់មានបានធ្វើមូលនិធិជូនគាត់ទេខ្ញុំមិនដឹងថាបាទយើងជួយគ្នាបាទតាមសទ្ធាបាទហើយជាផ្សេងការ ឡាយនេះគឺដូចជាការបញ្ជូនព័ត៌មានឲ្យបងប្អូនបានដឹងបងប្អូនខ្លះក៏អត់ដឹងទេដឹងការដឹងហ្នឹងគឺភាគតិចទេបាទអញ្ចឹងដឹងតាមសំបីតអ្នកសិល្បៈខ្លះក៏គាត់អត់ទាន់បានដឹងដែរអញ្ចឹងការឡាយនេះសូមគឺដូចជាផ្ដល់ព័ត៌មានឲ្យគាត់បានដឹងផងកាលណាគាត់ដឹងហើយរំលែកអីគាត់នឹងអញ្ជើញមកនឹងចូលរួមផងបាទហ្នឹងប្រិមិត្តបងប្អូនដល់គ្នាបាទយើងសង្ឃឹមថាយើងនឹងប្រកាសលេខបងញ៉ុងថ្មងទៅបាទ015 57 57 58បាទ
បាទដាក់លេខ1នឹងមកបាទដកនៅមួយយកទៅលេខទូរស័ព្ទទៅមួយនឹងទៅមក015575758ហើយសូមធានាអះអាងយកជីវិតមកធានាចាមិនឲ្យបាត់បង់លុយកាក់បងប្អូនសំបីតែ100ខ្មែរណាឡើយចាអត់ឲ្យបាត់បង់ទេហើយលុយហ្នឹងដែលបានមកបើកមកយកខ្ញុំយកថាការហ្នឹងមកជូនបងពេនប៉ាំងផ្ទាល់ឲ្យឡាយបងប្អូនមើលទៀតចាលុយជំរាបសួរបាទប្រិមិត្តប្រមាណបងប្អូនគ្នាបាទនេះគឺជាលេខបងពេញប៉ោងផ្ទាល់គឺ015575758បាទសុំទោសលេខបងញ៉ងលេខបងញ៉ងផងដែរបាទអញ្ចឹងប្រិមិត្តបងប្អូនគ្នាបាទចូលរួមមកចូលរួមតេមកឥឡូវហ្នឹងប្រិមិត្តបងប្អូនគ្នាបាទតេមកឥឡូវហ្នឹងមកបាទដើម្បីដាក់លេខកូដដាក់ឲ្យពុបមកបាទវាជារឿងមួយល្អមែនទែនសម្រាប់ការងារមនុស្សធម៌មួយនេះបាទហើយកំណត់នេះគឺដូចដើមពីអ្នកមីងជំទាវផងដែរខេត្តសមុទ្រនឹកអត់ឃើញអរគុណច្រើនមីងជំទាវខ្ញុំឈ្មោះថងស៊ឺទៀងចាំងវាងផលិតកម្មចក្រវាពេជ្របាទចាមីងជំទាវចាមិនបាច់ជំទាវទេថងស៊ឺទៀងថងស៊ឺទៀងចាចាំងវាងផលិតកម្មចក្រវាពេជ្រចក្រវាលពេជ្រប្រិមិត្តអរគ្នាបាទចក្រវាលពេជ្រឃើញផលិតរឿងមកច្រើនតាមពីរឿងអីចុងក្រោយគេល្បីនេះរឿងរនាតស្នេហ៍រនាតឯកតំសភោតប្រហែលថ្ងៃហ្នឹងបាទចារឿងច្រើនរឿងរញស្ទឹងស្នេហាប្រទេសទិសលេខាថ្មីវេទមន្តស្នេហ៍ចបៃអ្នកត្រាច់ចហើយរឿងថ្មីនេះគឺរឿងរថយន្តទៅសៀមរាបចាក់រោងបាទហើយសិតតែរឿងថតនៅក្នុងរោងកុនតែម្ដងឬក៏គឺរឿងប៉ុស្តិ៍ PNN ប៉ុស្តិ៍រែងលេខ5ប៉ុស្តិ៍ PNN ដួងច័ន្ទកំពុងថតហើយនៅប្រចាំងរួចហើយរឿងកំមុំឆ្នះប៉ះមេស្រុកឆ្នើមហ្នឹង PNN ចា PNN រឿងចក្រវាលពេជ្រទាំងអស់បាទថ្ងៃណាសភុតហៅ K01 ផងមិនដែរឃើញហៅ K01 សោះអមហែងបាទ K01 ទៅ live នឹងផ្ទុះរឿងហ្នឹងលោអូយខូចសាច់រឿងមែនខូចសាច់រឿងធ្វើទៅអត់សូវចំណេញម្ល៉េះអត់សូវចំណាយលុយបាទអីគាត់ហៅ K01 ទៅ live K01 ទៅ live ឲ្យគេមិនដែរបានមិនដែរយកថវិកាមកផ្សេងបរិយាផងមិនដែរអូបាទច្រឡំហើយ K01 ទៅនេះមិនដែរបានទទួលលុយទូកាក់បាទអត់ដែរទេបាទជាកិត្តិយសបាទចូលរួមជាកិត្តិយសតែប៉ុណ្ណោះបាទឥឡូវនេះប្រិមិត្តប្រមាណបងប្អូនគ្នាបាទខ្ញុំគេហៅទៅណាដល់ទុនទីអ្នកសារព័ត៌មានមិនទៅយកទៅលុយនឹងងាប់ខ្ញុំមិនដែរបានលុយមកពីកណាកាក់សេមរៀទេអមមើលញីត្រង់ហ្មងបាទហើយខ្ញុំឲ្យខ្ញុំជូនទៅវិញបាទពីចិនចឹងបាទមិនថារឹកពីអ្នកសារព័ត៌មានរឹកពីទេគឺអត់ទេធ្វើការព័ត៌មានគឺយកព័ត៌មានផ្សាយជូនដល់បងប្អូនអរគ្នាបាទK01 ក៏ថាប៉ុណ្ណឹងប្រិមិត្តអរគ្នាK01 នឹងចូលសៀបងញ៉ុងចូលទៅក្នុងเพจបន្តដោយសារ K01 មានការងារបន្តទៅមកកន្លែងទៀតអញ្ចឹងក៏សំខាន់តែអធិស្ឋានទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទឥឡូវនេះលេខកូដបងញ៉ុងកំពុងតែធ្វើនេះបាទយើងបានមកបដាផងដែរប្រិមិត្តអរគ្នាអញ្ចឹងប្រិមិត្តដែលកំពុងតែមើលជាង 1000 នាក់ដែរបាទក៏សំខាន់តែអធិស្ឋានពី K01 ផងហើយ K01 ចប់ពីកន្លែងនេះចាប់បាត់ការ live K01 នឹងសៀបងញ៉ុងចូលទៅក្នុងបាទការ live បន្តអញ្ចឹងគេបិទ K01 ទៅមើលចូលមើលបងញ៉ុងវិញបាទអរគុណច្រើនប្រិមិត្តអរគ្នាអរគុណបាទខ្ញុំជម្រាបលាប្រិមិត្តមុនសាមានការបន្តបាទអរគុណ